Ayo sesuai dengan ini lu selain nyom terai muncul tanda video complete like comment subscribe ម្នាក់មួយរឿងនេះត្រូវបានចាប់ផ្ដើមនៅកន្លែងមួយដែលមានឈ្មោះថារាជវង្សដានសៀននៅក្នុងវាំងស្ដេចទើបតែបានសោយទីវង្គតទៅហើយកូនប្រុសរបស់ស្ដេចម្នាក់ដែលគេស្គាល់ថាជាមនុស្សគឺអត់បានការសោះតែម្ដងណាល្ងងក៏ល្ងងខូចក៏ខូចបែរជាបានឡើងធ្វើជាស្ដេចជំនួសត្រង់ទៅវិញកូនប្រុសម្នាក់នោះគឺមានឈ្មោះថាយេដែលតាមពិតអ្នកត្រូវបានឡើងធ្វើជាស្ដេចជំនួសព្រះបិតាគឺជាបងប្រុសរបស់គេឯណោះទេហើយរូបគេធ្វើស្ដេចបានក៏ដោយសារតែមន្ត្រីពុករលួយប្រមាណអ្នកដែលចង់លើកគេឲ្យឡើងដើម្បីបានងាយស្រួលក្នុងការបញ្ជាឬក៏បង្គាប់យេបានកក្បាលហើយឆ្ងល់ថាហេតុអីបានជាខ្លួនគេហ្នឹងទៅជាមនុស្សអន់បែបនេះក៏ពិតទៅគេមិនមែនជាមនុស្សនៅទីនេះឡើយគឺមកពីភពផែនដីដែលជាកន្លែងដែលយើងរស់នៅសប្តាហ៍ថ្ងៃហ្នឹងនៅទីនោះគេបានធ្វើការកាត់តវីដេអូស្រីៗរួមគេស្អប់ការងារនឹងខ្លាំងណាស់ហើយថ្ងៃមួយគេនឹងគឺកំពុងតែបកកាយគ្នាលេងតាមកុំព្យូទ័រអំពីរឿងសម័យនេះជាមួយនឹងសម័យមុនហើយបាននិយាយថាសម័យមុនគឺវាគ្មានអីអស្ចារ្យនោះទេគឺអន់ខ្លាំងមែនទែនប៉ុន្តែរចល័យក៏បានកើតមានឡើងដែលធ្វើឲ្យរូបគេនឹងបានឆ្លងពេលវេលាទៅកាន់សម័យមុនតែគេស្អប់ខ្ពើមនឹងតែម្ដងឥឡូវនេះគេបានជាមកអង្គុយធ្វើស្ដេចទៅវិញគិតក្នុងចិត្តចំយ៉ាងម៉េចទៅនេះហេតុអីបានជាគេមកដល់ទីនេះភ្លាមនោះសាដៃដែលបានពាក់ក៏បានចាប់ផ្ដើមភ្លឺមានសំឡេងមួយចេញមកដែលបានប្រាប់ថាវាគឺជាប្រព័ន្ធឆ្លាតវៃមួយដែលអាចជួយគេបានប្រព័ន្ធនឹងបានឲ្យកិច្ចការមួយទៅដល់គេដែលងាយស្រួលមែនទែនឲ្យតែធ្វើឲ្យវាំងនេះនិងប្រទេសនេះរំលាយពេលណាគេនឹងអាចបានត្រឡប់ទៅផ្ទះរបស់គេវិញភ្លាមពេលដែលកំពុងកើតស្រាប់តែមានស្រីបម្រើម្នាក់សក់សស្អាតណាស់កំពុងត្រឡប់មើលគេឌីឆ្ងល់ថាហេតុអីបានជាស្ដេចថ្មីនេះមើលទៅប្លែកៗអញ្ចឹងយេក៏បានឆ្ងល់ថានាងគឺជានរណាប្រព័ន្ធនៅក្នុងស្ថាដៃក៏បានប្រាប់គេថាស្រីម្នាក់ហ្នឹងគឺមានឈ្មោះសៀវស៊ូជាមនុស្សដែលគេបានដាក់ឲ្យចាំមើលសកម្មភាពរបស់គេនោះឯងនិយាយខ្លីទៅគឺមកស៊ើបការនឹងតែម្ដងភ្លាមនោះមានមន្ត្រីធំម្នាក់សក់វែងដើរមកសួរយេថាព្រះអង្គម្ចាស់មើលទៅដូចជាមានរឿងពិបាកក្នុងចិត្តអីមែនដែរទេយេដឹងភ្លាមថាមនុស្សម្នាក់នេះហើយគឺជាមន្ត្រីពុករលួយម្នាក់ដែលលើករូបគេឲ្យឡើងធ្វើស្ដេចនៅក្បែរនោះក៏មានមន្ត្រីធំម្នាក់ទៀតដែលជាឪពុករបស់នាងសៀវស៊ូនោះឯងមន្ត្រីពុករលួយទាំងពីរនាក់នឹងក៏បានចាប់ផ្ដើមនិយាយឌីដងឲ្យយេដែលបានសួរទៅកាន់យេនៅថាព្រះអង្គនឹងគឺកំពុងតែមានការភ័យខ្លាចមិនបានក្រុងរាជយូរមែនដែរទេយេក៏បានឆ្លើយទាំងមិនខ្លាចថាខ្ញុំចង់ឲ្យវារលាយឆាប់នឹងឯងគ្រប់គ្នានៅទីនោះលឺហើយភ្ជាប់អាលគ្រប់គ្នាមន្ត្រីម្នាក់ក៏បាននិយាយថាបងប្រុសរបស់ព្រះអង្គឈ្មោះទូកំពុងដឹកនាំទាហាននៅខាងក្រៅវាំងពេលនឹងយេក៏បានយល់រឿងភ្លាមគាត់ដឹងថាមន្ត្រីពុករលួយទាំងអស់នឹងគឺចង់ធ្វើអ្វីហើយមន្ត្រីម្នាក់ក៏បានលើកត្រារបស់ស្ដេចឡើងហើយប្រាប់យេថាត្រូវប្រញាប់ប្រើត្រានេះចេញបញ្ជាឲ្យទៅសម្លាប់បងប្រុសរបស់គាត់ចោលទៅបើធ្វើអញ្ចឹងយេនឹងបានធ្វើជាស្ដេចបន្តទៅទៀតដោយសុខសប្បាយយេយល់ទាំងអស់ហើយថាហេតុអីបានជាគេលើកគាត់ធ្វើជាស្ដេចដែលគ្រាន់តែជាមនុស្សដែលគេលើកឲ្យធ្វើជាស្ដេចដើម្បីបញ្ជាតាមតែចិត្តចង់តែប៉ុណ្ណោះគូអាណិតណាស់ដែលឪពុកទើបតែស្លាប់ហើយមនុស្សចំណិតរបស់ឪពុកបែរជាក្បត់ហើយរៀបចំផែនការទាំងអស់នេះភ្លាមតែម្ដងប៉ុន្តែយេគឺអត់មានចង់ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់នេះទេម្យ៉ាងវិញទៀតគេក៏មានស្រីស្អាតម្នាក់ជាអ្នកស៊ើបអង្កេតផងដែលត្រូវឲ្យមានការប្រុងប្រយ័ត្នដោយនៅពេលកំពុងតែគិតថាតើទៅធ្វើដូចម្ដេចទៀតជាមួយនឹងរឿងរ៉ាវទាំងអស់នេះពេលនោះផងដែរស្រាប់តែក៏លេចឃើញត្រារបស់ស្ដេចដែលធ្វើអំពីត្បូងនៅក្នុងដៃរបស់មន្ត្រីសៀវគេក៏បានស្ទុះទៅដណ្ដើមយកវាមកភ្លាមគិតក្នុងចិត្តថាមនុស្សម្នាក់នេះគុំសង្ឃឹមថាអាចបញ្ជាខ្ញុំបានឲ្យសោះយេក៏បានដាក់ដៃនៅលើមុខរបស់មន្ត្រីសៀវហើយនិយាយថាឥឡូវត្រានៅក្នុងដៃរបស់យើងហើយយើងជាអ្នកសម្រេចចិត្តថាអ្នកណាត្រូវរស់និងអ្នកណាត្រូវស្លាប់សៀវស៊ូឃើញដូច្នេះក៏មានការភ្ជាប់អាលយ៉ាងខ្លាំងនាងមនិតស្មានថាស្ដេចដែលមើលទៅមិនបានការម្នាក់នេះហ៊ានតតាំងជាមួយនឹងឪពុករបស់នាងបែបហ្នឹងសោះនាងប្រហែលជាគិតថាជាកាយវិការល្ងងខ្លៅរបស់គេកន្លងមកគ្រាន់តែជាការធ្វើពុតថែប៉ុណ្ណោះមន្ត្រីសៀវខឹងខ្លាំងណាស់ហើយព្រមានថាពួកយើងជាអ្នកលើកឯងឲ្យធ្វើជាស្ដេចហើយយើងក៏អាចទម្លាក់ឯងវិញបានផងដែរយេក៏ឆ្លើយតបទៅវិញបើអញ្ចឹងសម្លាប់យើងទៅមន្ត្រីសៀវបំរុងនឹងស្ទុះទៅរកយេហើយតែសៀវស៊ូព្យាយាមខត់ឪពុករបស់នាងពេលនោះមន្ត្រីឈិនណានក៏ចូលមកខាត់ហើយប្រាប់ឲ្យគ្រប់គ្នានឹងចិត្តត្រជាក់យេសង្កេតឃើញថាមន្ត្រីម្នាក់នេះមានចិត្តត្រជាក់ជាងគេដើម្បីធ្វើឲ្យគេខឹងខ្លាំងជាងនេះគឺត្រូវតែធ្វើអ្វីមួយដែលធ្ងន់ធ្ងរជាងនឹងផងដែរគិតហើយក៏បានធ្វើជាជ្រុះត្រាពីដៃប៉ុត្រាក៏បានបែកខ្ទេចខ្ទីត្រីសៀវស្រែកខ្លាំងឯងធ្វើស្អីនឹងយេធ្វើមុខមាំឲ្យនិយាយសុំទោសអញរអល់ដៃធ្លាក់សោះអត់មានចេតនានោះទេគេក៏បានដឹងថាការបំបែកត្រានេះគឺជាកំហុសធ្ងន់បំផុតនៅក្នុងប្រទេសពួកមន្ត្រីពុករលួយអស់
នឹងច្បាស់ជាទ្រាំមិនបានឡើយប៉ុន្តែឈិនណានបានខាត់មន្ត្រីសៀវមិនឲ្យធ្វើអ្វីផ្ដេសផ្ដាសគាត់បាននិយាយទៅកាន់យេថាស្ដេចយើងគ្រាន់តែជាការលេងសើចទេវាយប់ហើយចាំស្អែកសុំនិយាយគ្នាទៀតរីមកអ្នកទាំងពីរក៏បានចាប់ផ្ដើមដើរចេញទៅយេស្រែកតាមពីក្រោយគាត់ធ្វើខុសច្បាប់ហើយត្រូវតែប្រហារជីវិតគាត់ប៉ុន្តែអ្នកទាំងពីរធ្វើមិនដឹងមិនលឺហើយដើរចេញបាត់ទៅក្នុងបន្ទប់មួយទៀតមន្ត្រីសៀវនិយាយទាំងខឹងថាយើងត្រូវតែរកវិធីកម្ចាត់ក្មេងម្នាក់នឹងចោលឈិនណានក៏បញ្យល់ដូចគ្នាធ្វើនោះមិនបាននោះទេបំប្រុសរបស់យេគឺទូស៊ូមានទ័ពនៅខាងក្រៅបើយើងសម្លាប់យេបំប្រុសរបស់វាច្បាស់ជានឹងមកសនសឹកយើងពិតប្រាកដឈិនណានបន្តទៀតថាខ្ញុំគិតថាយេនឹងវាអាចបំបីកំណត់ត្រានឹងដោយចេតនាពេលត្រាបែកហើយយើងមិនអាចខ្លែងសម្បត្តិទៅសម្លាប់បំប្រុសរបស់វាបាននោះទេឥឡូវផែនការរបស់យើងគឺបរាជ័យបើយើងមិនខិតបង្ខំវាខ្លាំងពេកវានឹងអាចចងសម្ព័ន្ធមិត្តជាមួយនឹងបំប្រុសរបស់វាហើយលើកទ័ពមកកម្ចាត់យើងវិញមិនខានមន្ត្រីឈិនណានបានបញ្យល់ទៀតថានៅចំណុចមួយនេះយេប្រហែលជាកំពុងតែព្យាយាមរក្សាលំនឹងត្រីកោណដើម្បីគ្រប់គ្រងគ្រប់យ៉ាងមន្ត្រីសៀវបានសោចព្រឹកបានបន្តឈិនណានគិតច្រើនពេកហើយថាក្មេងប្រុសម្នាក់នោះគ្មានខួរក្បាលអាចរៀបចំផែនការវែងឆ្ងាយបែបនេះបាននោះទេទោះជាយ៉ាងណាក៏ដោយឈិនណានបានលើកឡើងអំពីរបៀបដែលយេបាននិយាយថាប្រជាអធិរាជនិងប្រជារាស្ត្រសាមញ្ញគឺស្មើគ្នានៅចំពោះមុខច្បាប់ដែលជាឃ្លាអតីតរដ្ឋមន្ត្រីឈ្មោះ Vosingo បាននិយាយកាលពី100ឆ្នាំមុនគាត់បានឡើងដល់កំពូលនៃអំណាចជាមួយនឹងប្រជាអធិរាជប៉ុន្តែនៅពេលដែលគាត់បានបាត់បង់ទំនុកចិត្តពីប្រជាអធិរាជបរិះកំសត់នោះត្រូវបានគេកាត់ជាបំណែកការដែលយេយកឃ្លានេះមកនិយាយគឺជាសញ្ញាបញ្ជាក់យ៉ាងច្បាស់អំពីចេតនារបស់ទ្រង់មន្ត្រីសៀវបានឆ្លើយតបថាគាត់នឹងមិនអោនក្បាលចំពោះក្មេងម្នាក់នេះដែលពឹងផ្អែកតែកម្លាំងយោធារបស់បំប្រុសគេនោះទេទោះបីជាបញ្ហាមិនត្រូវបានចេញជាមួយនឹងត្រាត្បូងក៏ដោយព្រោះគាត់នឹងបញ្ជូននរណាម្នាក់ទៅសម្លាប់ទូស៊ូឲ្យបានឈិនណានគ្រាន់តែឈរមើលគាត់ដឹងថាពួកគេគាំទ្រយេព្រោះគាត់ហាក់ដូចជាងាយនៅក្នុងការគ្រប់គ្រងបំផុតក្នុងចំណោមកូនប្រុសរបស់អធិរាជទាំងអស់ភ្លាមនោះគាត់ក៏បានចាប់ផ្ដើមសោះចំមកឲ្យខ្លួនឯងដោយនិយាយថាប្រជាអធិរាជចុងក្រោយពិតជាបានបន្សល់ទុកនៅឆាកល្ខោនដ៏ស្មុគស្មាញមួយមែនបន្ទាប់មកឆាកក៏បានបដូរទៅយុវជនរបស់យើងដែលកំពុងតែលក់យ៉ាងស្កប់ស្កល់នៅលើក្រែរបស់គេប៉ុន្តែតាមពិតក្នុងចិត្តនឹងគឺធុញទ្រាន់នឹងពិភពលោកនេះទាំងស្រុងម្ហូបក៏មិនឆ្ងាញ់ហើយល្បែងកំសាន្តក៏រឹតតែអន់ទៅទៀតតន្ត្រីដែលពួកគេលេងគឺអាក្រក់ណាស់ហើយគេគឺមិនស្គាល់តួអង្គណាមួយហើយក៏គ្មានអ្វីមើលផងដែរបើគ្មានទូរស័ព្ទកុំព្យូទ័រឬអ្វីផ្សេងទៀតគាត់ច្បាស់ជាស្លាប់ជាមិនខានទោះបីជាយ៉ាងណាក៏ដោយគេក៏បានសម្គាល់ឃើញអ្វីមួយនៅក្បែរខ្លួនហើយពេលដែលគេនឹងងាកមកវាគឺជាស៊ូស៊ូខ្ញុំនឹងហៅនាងថាស៊ូដើម្បីជៀសវាងការច្រឡំជាមួយនឹងឪពុករបស់នាងខណៈពេលដែលនាងកំពុងឡើងក្រហមស៊ូបាននិយាយថាក្នុងនាមជាអ្នកបម្រើនាងត្រូវតែនៅជិតគាត់ជានិច្ចនៅក្នុងបន្ទប់របស់គេផ្ទាល់គេបានផ្អាក1វិនាទីហើយភ្លាមនោះប្រែជាក្រហមដោយនិយាយថាគាត់នឹងដកពាក្យសម្ដីដែលគាត់បាននិយាយអំពីកន្លែងនេះវិញទាំងអស់យូរទៅវាហាក់ដូចជាយុវជនរបស់យើងលែងចាំថាហ្គេមវីដេអូនិងទូរស័ព្ទជាអ្វីទៀតហើយបន្ទាប់ពីរឿងទាំងអស់នេះរូបគេនឹងក៏បានកត់សម្គាល់ឃើញមកចូលសក់ដ៏គួរឲ្យសង្ស័យដែលនាងកំពុងតែពាក់ហើយក៏បានសម័យថានេះជាវិធីដ៏ល្អឥតខ្ចោះសម្រាប់គេដើម្បីត្រឡប់ទៅកាន់ពិភពរបស់គេវិញបន្ទាប់មកយេហៅឈ្មោះស៊ូហើយសួរថានាងនឹងជាចារកម្មដែលឪពុករបស់នាងបញ្ជូនមកក្បែរគាត់មែនទេទឹកមុខរបស់នាងផ្លាស់ប្ដូរភ្លាមហើយនាងរអ៊ូរទាំតែម្នាក់ឯងថាវាមិនអាចទៅរួចបាននោះទេដែលនាងត្រូវបានគេដឹងរឿងអស់នេះដោយមានភាពឆ្កុំឆ្គងបន្តិចផងដែរនាងក៏បានសួរថាគាត់កំពុងនិយាយអំពីអីហើយនិយាយថានាងគឺអត់យល់សោះតែម្ដងណាប៉ុន្តែយេគ្រាន់តែឆ្លើយទាំងមិនបានខ្វល់អំពីទំនាក់ទំនងរបស់នាងជាមួយនឹងឪពុករបស់នាងនោះទេផឹកស្រារបស់គេបែរមុខចេញហើយនិយាយថាគេដឹងច្បាស់ថានាងត្រូវបាននរណាម្នាក់ដាក់ឲ្យនៅក្បែរគេដើម្បីតាមដានថែមទាំងបានព្រមានថាគាត់ចូលចិត្តល្បែងនេះដែលពួកគេកំពុងតែលេងណាព្រោះការធ្វើជាអធិរាជដោយគ្មានវានឹងគួរឲ្យធុញទ្រាន់ពេកទោះជាយ៉ាងណាក៏ដោយនាងភ័យខ្លាចដោយឆ្ងល់ថាតើគាត់ដឹងរឿងនេះយូរប៉ុន្មានហើយមួយទៀតប្រសិនបើការពិតដែលគេកំពុងតែបង្ហាញវីឥឡូវនេះមានន័យថាគាត់គឺធុញទ្រាន់នៅល្បែងនេះហើយបន្ទាប់មកផឹកស្រាមួយកែវទៀតហើយនិយាយថាវាពិតជាគួរឲ្យស្រវឹងខ្លាំងណាស់ដួលទៅលើតុធ្វើពុតជាសន្លប់ដែលគិតថានេះគឺជាឱកាសដ៏ល្អឥតខ្ចោះសម្រាប់នាងស៊ូចាប់ដើមដកបញ្ចូលសក់របស់នាងចេញយឺតឥឡូវនេះនាងត្រូវបានគេដឹងរឿងអស់ហើយនាងបានបាត់បង់តម្លៃចំពោះគាត់និងឪពុករបស់នាងមធ្យោបាយតែមួយគត់សម្រាប់នាងដើម្បីបានតម្លៃមកវិញនោះគឺត្រូវឆ្លងកាត់រឿងមួយនេះបន្តិចម្ដងនាងចូលទៅចិត្តខណៈពេលដែលគេច្រៀងចម្រៀងតិចប៉ុន្តែបន្ទាប់មកប្រព័ន្ធបានផ្ញើសារអំពីបន្ទុកគោលបំណងបន្ទុកទាំងអស់នេះគឺផ្អែកទៅលើនយោបាយសេដ្ឋកិច្ចយោ
ធានិងវប្បធម៌សូចនាករផ្សេងនៃភាពជោគជ័យរបស់ជាតិនៅពេលតម្លៃសរុបរបស់ប្រទេសធ្លាក់ចុះក្រោម0បេសកកម្មត្រូវបានចាត់ទុកថាបញ្ចប់ទើបទៅដឹងថាទោះបីជាស្លាប់ឥឡូវក៏ការងារដែលត្រូវធ្វើបើកញ្ចក់តិចឡើយនេះគឺនិយាយអំពីការបំផ្លាញប្រទេសឬក៏បំផ្លាញរាជវង្សហ្នឹងណាគឺអត់ទាន់ចប់ដែរប៉ុន្តែបញ្ហានៅពេលនេះគឺនាងកាន់តែចូលមកចិត្តហើយគេត្រៀមខ្លួនរួចស្រេចក្នុងការចាក់សម្លាប់ឥឡូវហ្នឹងគឺថារូបគេមិនចង់ស្លាប់ចោលទេបែបនេះទេនាងគាត់ថាយេកំពុងតែសាក់ចិត្តនាងមើលទៅប៉ុន្តែនាងមិនទុកចិត្តឲ្យឱកាសនេះកន្លងផុតទៅបានឡើយនាងក៏បានសម្រេចចិត្តសាក់លបងមើលប៉ុន្តែភ្លាមនោះគាត់បែរមកចាប់ដៃនាងជាប់នាងយំស្រក់ទឹកភ្នែកព្រោះគិតថាខ្លួនត្រូវបានគេបោកម្ដងទៀតនេះខំដកមកចូលសក់ចេញរួចក៏ព្យាយាមរត់គេចតែបែរជាចំពប់ដួលផ្ងាក្រោយទៅវិញនាងយំដោយសារតែខឹងខ្លួនឯងខណៈពេលដែលរូបគេនោះគិតថាវាគឺជារឿងដ៏គួរឲ្យអស់សំណើចនាងចង់សម្លាប់គាត់ទាំងកម្លាំងក្បាច់គុណមានតែ44បន្ទុកប៉ុណ្ណោះបន្ទាប់មកជេបានឆក់មកចូលចេញពីដៃនាងហើយនិយាយថាគ្រាន់តែឮពាក្យប្រមាណម៉ាត់ក៏រំភើបភ្លាមលើកចង្ការរបស់នាងឡើងហើយប្រាប់នាងថាអ្នកស៊ើបការដែលពូកែគេមិនធ្វើអញ្ចឹងទេនាងយំដោយគិតថាការលួចសម្លាប់របស់នាងគឺមិនបានសម្រេចហើយស្ថិតតែពេលនោះនាងមកជាក់ឡើងនៅកន្លែងមួយផ្សេងទៀតនាងឆ្ងល់ថានាងនៅឯណាឪពុកចិញ្ចឹមរបស់នាងបានដើរមកសួរកាងារដាញ់ដាក់ឲ្យនឹងធ្វើឲ្យនៅក៏បានប្រាប់ទៀតថាបើធ្វើរឿងងាយៗប៉ុណ្ណឹងមិនបានឯងនឹងទៅទទួលទោសនាងស្រែកយ៉ាងខ្លាំងហើយក៏ភ្ជាក់ឡើងមែនទែនពីការខេងយេសួរថាយកសពអាក្រក់មែនដែរឬទេនាងសួរវិញតើលោកនឹងសម្លាប់ខ្ញុំដែរអត់នៅពេលនេះយេក្រោកឡើងហើយឆ្លើយថាគាត់មិនអាចសម្លាប់នាងបាននោះទេគាត់នឹងបន្តលេងល្បែងនេះទៀតហើយថែមទាំងឲ្យនាងនឹងផ្ញើសារប្រាប់គេទៀតផងព្រោះបែបនេះទើបជារឿងដែលគួរឲ្យសប្បាយមើលបន្ទាប់មកក៏ចាប់ផ្ដើមជ្រលក់ទឹកខ្មៅហើយសរសេរសម្បត្តិបញ្ជារបស់ស្ដេចបន្តភាគមុនសៀវស៊ូនាងកំពុងតែមានការងឿងឆ្ងល់ថាជុំប្រូនឹងកំពុងតែសរសេរពីអីហ្នឹងនាងគិតថាអូប្រហែលជាកំពុងរៀបចំផែនការអាក្រក់តាក់ទងជាមួយនឹងឪពុកចិញ្ចឹមរបស់នាងទៀតហើយប៉ុន្តែតាមពិតទៅមុខរបស់តួឯកយើងនឹងគឺដោយសារតែពិបាកក្នុងការសរសេរអក្សរតែប៉ុណ្ណោះប្រើជក់នឹងវាពិបាកមែនទែនអត់ដូចប្រើប៊ិចនោះទេងាកមកសុំឲ្យនាងនឹងជួយសរសេរអ្វីមួយមិនទាន់តែបានឆ្លើយផងនឹងគេក៏បានដាក់ដៃទៅលើស្មានាងហើយប្រាប់ឲ្យអង្គុយចុះនាងនិយាយនាងដឹងអីនោះទេថាគេនឹងចង់សរសេរអំពីអីនិយាយបានប្រាប់ថាគាត់គឺចង់សរសេរសម្បត្តិបញ្ជាមួយដើម្បីដកឋានៈសាច់ញាតិស្ដេចចេញពីគ្រួសារទាំងពីរគឺគ្រួសារគាត់ជាមួយនឹងគ្រួសារមន្ត្រីនោះឲ្យខ្លាចទៅជាមនុស្សធម្មតាវិញនាងភ្ជាប់ឲ្យយ៉ាងខ្លាំងមិនយល់ថាហេតុអីបានជាគាត់នឹងចង់ធ្វើរឿងបែបហ្នឹងឬក៏បានសួរអ្នកបម្រើដូចជារូបនាងមិនក៏ត្រូវបានសរសេររឿងធំបែបនេះអញ្ចឹងវាអត់ដូចជាអត់សមនោះទេតាមពិតទៅយេបានសួរប្រពន្ធហើយថាតើដូចម្ដេចដើម្បីឲ្យបន្ទុករបស់គេធ្លាក់ចុះលឿនអញ្ចឹងណាប្រពន្ធបានប្រាប់ថាគឺត្រូវកម្ចាត់គ្រួសារទាំងពីរនឹងឯងការធ្វើបែបនេះក៏នឹងធ្វើឲ្យរូបគេមើលទៅដូចជាស្ដេចដ៏កាយសាហាវម្នាក់ដែលល្អឥតខ្ចោះសម្រាប់ផែនការរបស់គេរភើបចិត្តខ្លាំងណាស់ហើយនិយាយថានៅក្នុងពិភពលោកមួយនេះគាត់នឹងត្រូវបានគេមើលឃើញថាជាស្ដេចដ៏ខូខើហើយធ្វើឲ្យមនុស្សគ្រប់គ្នាចង់វេប្រហារឬក៏កម្ចាត់រូបគាត់ចេញសួរនាងថាហេតុអីបានជានាងនឹងស្ទាក់ស្ទើរនាងក៏បញ្ញាប់សុំទោសឲ្យចាប់ផ្ដើមសរសេរគាត់ក៏បានប្រាប់នាងធម្មតាថាគាត់ធ្វើបែបនេះដើម្បីឲ្យល្បែងកាន់តែពិបាកលេងគាត់ដាក់ដៃទៅលើមុខនាងឲ្យនិយាយថាជាមួយនឹងសម្បត្តិបញ្ជាមួយនេះឥឡូវនេះគាត់ជាមនុស្សឯកោគ្មានការគ្រប់គ្រងពីគ្រួសារហើយគ្មានឈ្មោះជាស្ដេចដ៏កាចសាហាវម្នាក់ហើយជាការពិតណាស់អ្នកដែលនាំដំណឹងនេះទៅប្រាប់ឪពុកនាងគឺជារូបនាងដែរប្រាប់នាងថានាងអាចចាត់ទុកដំណឹងនេះជាអំណោយមួយនាងដឹងខ្លួនថាខ្លួនកំពុងតែត្រូវបានគេបោកដែរប៉ុន្តែនាងបែរជាមានអារម្មណ៍រីករាយទៅវិញឆាកបន្ទាប់ក៏បានបដូរទៅកាន់ត្រីសៀវនាងគួរទ្វារហើយឪពុកក៏បានបើកទ្វារសួរថាមានការអីនាងចូលទៅហើយនិយាយថាមានដំណឹងចង់ប្រាប់បញ្យលយេបានចូលហត្ថលេខាលើសម្បត្តិបញ្ជាមួយដកហូតសមាជិកទាំងអស់នៃគ្រួសារទាំងពីរចេញពីឋានៈជាសាច់ញាតិស្ដេចមន្ត្រីទាំងពីរគឺមានការភ្ជាប់អាយ៉ាងខ្លាំងមន្ត្រីសៀវងាកទៅមន្ត្រីឈិនណានហើយនិយាយថាគាត់មានបំណងដាក់កូនចៅម្នាក់ទៀតជំនួសក្មេងនោះប៉ុន្តែរឿងនេះច្បាប់បំផ្លាញផែនការរបស់ពួកគេហើយឈិនណានក៏បានសួរតើនាងបានដំណឹងនេះដោយរបៀបណាដោយមានការខ្មាស់អៀននាងក៏បានឆ្លើយស្ដេចបានឲ្យនាងសរសេរសម្បត្តិបញ្ជានោះដោយខ្លួនឯងភ្លាមនោះមន្ត្រីសៀវងាកមកទៅកំភ្លៀងនាងមួយកំភ្លៀងឬក៏បានជឿនាងថាជាមនុស្សភ្លើនាងដូចទៅលើដីហើយសួរគាត់ថាតើនាងបានធ្វើឲ្យកំបាំងនេះបែកធ្លាយឬអត់នាងទទូចថានាងនឹងមិនធ្វើបែបនេះទេប៉ុន្តែគាត់ចង្អល់ទៅនាងដោយចាប់ប្រកាន់ថាកូនស្រីធម៌របស់គេនឹងជាអ្នកផ្ដាល់កំណត់ឲ្យយេនឹងបំផ្លាញកិច្ចការងាររបស់គាត់ឈិនណានដាក់ដៃទៅលើស្មារបស់គាត់ហើយប្រាប់ឲ្យទៅជាក់ចិត្តឬក៏បានបញ្យល់បើសិនជានាងពិតជាបានធ្វើដំណើរនេះបែកធ្លាយមែននាងច្បាស់ជាមិនដឹងរឿងអំពីសម្បត្តិវិជានេះទេមន្ត្រីសៀវឈប់មួយផ្លែតរួចក៏បានសុំទោសបន្ទាប់មក
ពួកគេក៏បានបដូរផែនការថ្មីគឺនឹងធ្វើឲ្យ Jay Amamuk នៅក្នុងប្រជុំលើកដំបូងរបស់គាត់ត្រឡប់មកកាន់ Jay នេះវិញគឺកំពុងតែអង្គុយយ៉ាងធុញទ្រាន់ហើយយកម្រាមដៃនឹងឆ្កៀអាចច្មោះគិតថាសម្បត្តិបញ្ជានេះគឺមិនទាន់គ្រប់គ្រាន់ដើម្បីទម្លាក់ពិន្ទុរបស់ប្រទេសឲ្យដល់សូន្យនោះទេរូបគេត្រូវតែគិតរកគំនិតថ្មីទៀតបន្ទាប់មកក៏បាននឹកឃើញរឿងប្រវត្តិសាស្ត្រមួយដែលចក្រភពដ៏ធំមួយធ្លាប់ដួលរលំស្ដេចនោះមានមន្ត្រីពុករលួយរាប់មិនអស់ហើយមិនខ្វល់អំពីកិច្ចការរដ្ឋសោះប៉ុន្តែអ្វីដែលនាំទៅដល់ការដួលរលំពិតប្រាកដនោះគឺថាគាត់បានចាប់ផ្ដើមបង្ខំស្រីៗពីគ្រប់ទិសទីទូទាំងប្រទេសឲ្យមកធ្វើជាប្រពន្ធចុងរបស់គាត់វាក៏បានចាប់ដើមគិតទៀតថាអ្នកមានអំណាចជាងគេនៅទីនេះគឺពួកមន្ត្រីធំនឹងឯងដូច្នេះគាត់នឹងយកប្រពន្ធកូនស្រីរបស់ពួកគេទាំងអស់ដែលច្បាស់ជានឹងធ្វើឲ្យពួកគេខឹងយ៉ាងខ្លាំងហើយនឹងនាំគ្នាមកវាយប្រហារទៅលើរូបគេជាក់ជាមុំខានដែលចូលចិត្តផែនការនេះខ្លាំងណាស់វាមិនត្រឹមតែធ្វើឲ្យគាត់នឹងបាត់បង់ពិន្ទុច្រើននោះទេប៉ុន្តែវាក៏ចំណេញទៅដល់រូបគេផងដែរខូចដែរណាវាជាផែនការដ៏ល្អឥតខ្ចោះមួយបន្ទាប់មកក៏បានងាកទៅប្រាប់អ្នកបម្រើឲ្យហៅមន្ត្រីសៀវនិងមន្ត្រីឈិនណានមកភ្លាមបន្តិចក្រោយមកនេះទៅពីក៏បានមកដល់បងបាត់ឲ្យធំនិយាយថាគាត់នឹកមន្ត្រីរបស់គាត់ប៉ុណ្ណាឈិនណានគោរពដល់អោនលំតូនប៉ុន្តែមន្ត្រីសៀវបែរជាអង្គុយចូលឲ្យប្រាប់គាត់ថាឥឡូវទ្រង់ឡើងធ្វើស្ដេចហើយគួរតែចាប់ផ្ដើមរៀនប្រជុំនៅក្នុងវាំងខ្លះទៅមន្ត្រីធប់ម្នាក់នោះក៏រភើបចិត្តខ្លាំងណាស់ព្រោះបើគាត់អាចធ្វើមន្ត្រីទាំងអស់នៅក្នុងវាំងប្រឆាំងនឹងយេបាននោះយេនឹងគ្មានផ្លូវតបតវិញបាននោះទេប៉ុន្តែយាយគាត់ថាគាត់រៀបចំផែនការប្រជុំធំបែបនេះមើលទៅដូចជារឿងដែលត្រឹមត្រូវដែលគួរធ្វើតែនេះហើយជាមូលហេតុដែលគាត់មិនចង់ធ្វើរឿងទាំងអស់នោះបានឆ្លើយថាការងារនេះស្ដាប់ទៅដូចជាច្រើនពេកហើយខ្ញុំទើបតែខ្លាចជាស្ដេចដូច្នេះខ្ញុំមិនទាន់ដឹងអំពីរបៀបដែលធ្វើឲ្យត្រឹមត្រូវនៅឡើយនោះទេនោះហើយជាមូលហេតុដែលខ្ញុំយកចិត្តទុកដាក់ទៅលើមន្ត្រីចំណិតទាំងពីររបស់ខ្ញុំចិនណាគ្រាន់តែឈមមើលដែលដឹងថាក្មេងប្រុសម្នាក់នេះគឺពិតជាឆ្លាតប៉ុណ្ណាការបដិសេធសំណើមុននឹងហើយបានធ្វើឲ្យផែនការរបស់មន្ត្រីសៀវត្រូវបរាជ័យទៀតហើយការនិយាយអំពីការទុច្ចរិតវិញបានធ្វើឲ្យពួកគេមិនអាចតបបដិសេធបានទៀតទេយាយបានញញឹមហើយគិតថាដល់ពេលហើយដែលសម្រាប់ផែនការប្រពន្ធចុងដើម្បីជួយគាត់បាត់បង់ពិន្ទុបន្ទាប់មកក៏បានប្រាប់ទៅកិច្ចការក្នុងវាំងមួយឡៃសិនចុះព្រោះថ្ងៃនេះខ្ញុំមានរឿងសំខាន់ជាងនឹងទៅទៀតចង់ពិភាក្សាបានបន្តវាមើលទៅក៏ពិតជាគួរឲ្យខ្មាស់ខ្លាំងណាស់ដែលគាត់ធ្វើជាស្ដេចតែមានប្រពន្ធចុងតែម្នាក់ដូច្នេះក្នុងនាមជាស្ដេចគាត់នៅជ្រើសស្រីស្អាតរាប់មិនអស់មកពង្រីកវាំងស្រីស្នំរបស់គាត់មន្ត្រីសៀវក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការសម្រេចចិត្តបែបនេះទាំងសពឪពុកមិនទាន់បានទាំងតិចផងចំណានវិញកំពុងតែព្យាយាមយល់ថាតាក្មេងប្រុសម្នាក់នេះកំពុងតែគិតគូរអ្វីជាមួយនឹងផែនការនឹងយាយអង្គុយនៅទីនោះដោយញញឹមហើយនិយាយថានេះជាបញ្ហាសំខាន់ដែលពួកគេត្រូវដោះស្រាយឲ្យឆាប់រហ័សពេលឃើញមុខមន្ត្រីទាំងពីរគាត់ដឹងថាបន្ទុកនៃឆាប់ចាប់ផ្ដើមធ្លាក់ក្នុងពេលឆាប់នេះហើយមន្ត្រីសៀវយល់ព្រមប៉ុន្តែនិយាយថាការស្វែងរកស្រីទូទាំងប្រទេសនឹងចំណាយពេលយូរពេកជានិយាយល្អពួកយើងនឹងចាប់ផ្ដើមថ្ងៃនេះតែម្ដងប៉ុន្តែចាប់ផ្ដើមតែនៅក្នុងរាជធានីសិនទៅមន្ត្រីថតម្នាក់នោះក៏បានឆ្ងល់ហេតុអីបានជាយាយមានការទះសារខ្លាំងម្ល៉េះចំណែកឈិនណានវិញសង្ស័យថាការនិយាយអំពីរាជធានីនេះមានន័យថាគោលបំណងពិតរបស់ក្មេងនោះគឺនៅទីនឹងឯងភ្លាមនោះយាយក៏បានទះចង្កាត់របស់គាត់ហើយនិយាយថាគាត់មានគំនិតមួយដែលអាចសន្សំសំចៃពេលវេលានិងកម្លាំងបានច្រើនរូបគេនឹងចាប់ផ្ដើមជ្រើសរើសកូនស្រីបងប្អូនស្រីរបស់មន្ត្រីក្នុងវាំងភ្លាមតែម្ដងឈិនណានភ្ញាក់ផ្អើលយ៉ាងខ្លាំងឆាកក៏បានបដូរទៅកាន់ខាងក្រៅមន្ត្រីសៀវនិយាយថាបើយាយពិតជាមនុស្សល្ងងមែនគាត់កំពុងតែមិនខ្វល់អំពីកិច្ចការរដ្ឋហើយគិតតែពីពង្រីកវាំងស្រីស្នំរបស់គាត់ប៉ុន្តែនោះគឺជារឿងល្អឥតខ្ចោះមិននោះកំពុងតែជីកកប់ខ្លួនឯងដូច្នេះពួកគេមិនចាំបាច់ធ្វើអ្វីទាំងអស់ទោះជាយ៉ាងណាក៏ដោយភ្លាមនោះឈិនណានក៏បានស្រែកខ្លាំងថាឈប់ភ្លាមបើលោកនៅតែមើលស្រាលស្ដាច់របស់យើងបែបនេះទៅទៀតគ្រួសាររបស់យើងនឹងត្រូវបានគេវាយប្រហារមិនខានមន្ត្រីសៀវមើលទៅភ្ញាក់ផ្អើលនៅពេលដែលឈិនណានស្ងប់ចិត្តវិញក៏បានសុំទោសចំពោះការបាត់បង់ភាពស្ងប់ស្ងាត់ប៉ុន្តែទទូចថាផែនការវាំងស្រីស្នំរបស់ក្មេងនោះច្បាស់ជាយុទ្ធសាស្ត្រដ៏អាក្រក់មួយការដែលគាត់មិនបានព្រមប្រជុំនោះគឺបានបង្ហាញថាគាត់ដឹងអំពីចេតនារបស់មន្ត្រីសៀវហើយមន្ត្រីសៀវអះអានថាពួកគេទើបតែបានរៀបចំផែនការនេះមុនពេលចូលមកវាំងតែប៉ុណ្ណោះដូច្នេះវាមិនអាចទៅរួចនោះទេដែលយាយបានដឹងមុននោះฉะนั้นបានបន្តនោះគ្រាន់តែជាការបង្ហាញផែនការរបស់គាត់ខ្ពស់ប៉ុណ្ណាមិនត្រឹមតែបដិសេធមិនពិភាក្សាអំពីកិច្ចការនៅក្នុងវាំងនោះទេប៉ុន្តែការបង្កើតវាំងស្រីស្នំនេះជាក់ស្ដែងគឺយុទ្ធសាស្ត្រដែលតបជាប់គ្នាមន្ត្រីសៀវឆ្ងល់ឲ្យសួរថាតែគាត់នឹងចង់មានន័យយ៉ាងដូចម្ដេចសម្រាប់យុទ្ធ
សាសតបช็อกគ្នានឹងចំណានបានបញ្យល់ក្មេងនោះបានបដិសេធការប្រជុំក្នុងវាំងព្រោះគាត់មានទំនុកចិត្តថាគាត់នឹងអាចគ្រប់គ្រងតុលាការបានបើមិនចាំបាច់ប្រជុំនោះទេដែលគាត់ទៅយកស្រីអំពីគ្រួសារមន្ត្រីទាំងអស់មកធ្វើជាប្រពន្ធនោះយេនឹងមានខ្សែរយៈជាមួយគ្រប់គ្នាបើអញ្ចឹងមែនពួកគេទៅពីរនាក់នឹងអស់អំណាចហើយមន្ត្រីសួរក៏បានសួរថាបើអញ្ចឹងយើងត្រូវធ្វើដូចម្ដេចឥឡូវហ្នឹងឆាណានញញឹមមកនិយាយអ្វីដែលយើងត្រូវធ្វើគឺជួយក្មេងនោះឲ្យបានស្រីដែលគេចង់បាននឹងឯងក្នុងនាមយើងជាមន្ត្រីស្មោះត្រង់យើងនឹងបង្កើតឱកាសឲ្យបានសម្រេចបំណងប្រាថ្នានេះប្រហែលថ្ងៃក្រោយមកនៅក្នុងសាលប្រជុំឆាណានបាននិយាយប្រាប់យេថាសាច់ញាតិរបស់ទ្រង់ទាំងអស់ត្រូវបានដុតឋានៈអស់ហើយលើកលែងតែបងប្រុសរបស់ទ្រង់ដែលនៅក្រៅយេនិយាយរឿងហ្នឹងគឺមិនសំខាន់នោះទេចាំនិយាយគ្នាពេលក្រោយក៏បានដែររឿងសំខាន់ឥឡូវគឺចង់ដឹងអំពីរឿងជ្រើសរើសស្រីទៅដល់ណាហើយឆាណានរាយការណ៍ថាពួកមន្ត្រីបានខិតខំអស់ពីសមត្ថភាពហើយប៉ុន្តែពេលវេលាមានកំណត់យេទះដៃហើយប្រាប់ឲ្យគាត់ទៅមើលតែននក៏បានបើកបង្ហាញឲ្យឃើញស្រីស្អាតជាច្រើននៅពីមុខគាត់យេក៏បានស្រក់ទឹកមាត់ហើយនិយាយថានេះវាពិតជាឋានសួគ៌ពិតមែនតែស្រីទាំងអស់ចាប់ផ្ដើមអោនក្បាលគោរពស្ដេចយេលបទៅខ្សឹបដាក់ទៅជាឆាណានហើយសួរថាតែក្នុងចំណោមស្រីទាំងអស់នេះមាននរណាខ្លាំងខាងរឿងលើក្រែទេឆាណានធ្វើមុខឆ្ងល់ឲ្យយល់អំពីអ្វីដែលទ្រង់និយាយនោះទេតាមពិតឆាណានក៏កំពុងតែមានការដាក់សញ្ញាសួរផងដែរតើស្ដេចចាប់ផ្ដើមសង្ស័យអ្វីមួយហើយឬនៅក្នុងចំណោមស្រីដែលគាត់បាននាំមកសុទ្ធតែមកពីគ្រួសារមានអំណាចលើកលែងតែពីរនាក់ម្នាក់ស្លៀកពាក់ពណ៌ក្រហមឈ្មោះ Fantu និងម្នាក់ទៀតស្លៀកពាក់ពណ៌ស្វាយឈ្មោះ Yusa កាលពីប្រហែល10ឆ្នាំមុនគ្រួសាររបស់ក្មេងស្រីទាំងពីរនេះត្រូវបានស្ដេចមុនសម្លាប់ចោលទាំងអស់ចំណានបានលួចជួយសង្គ្រោះពួកគេហើយចិញ្ចឹមពួកគេទុកជាអាវុធសម្ងាត់ចំណានបានហៅក្មេងស្រីទាំងពីរនាក់នោះមកនិយាយដោយសម្ងាត់ថាស្ដេចដែលបានសម្លាប់គ្រួសាររបស់ពួកគេបានស្លាប់ហើយពួកគេមិនអាចសងសឹកដែលផ្ទាល់បាននោះទេប៉ុន្តែពួកគេទាំងពីរបានឆ្លើយថាពួកគេសុខចិត្តស្លាប់1000ដងដើម្បីបានសងសឹកនេះជាឱកាសដ៏ល្អឥតខ្ចោះដើម្បីឲ្យពួកគេនឹងនៅក្បែរស្ដេចថ្មីយេក៏សង្កេតឃើញថាស្រីទាំងពីរនាក់នោះមើលទៅប្លែកពីគេនៅពេលនោះប្រពន្ធក៏បានចាប់ផ្ដើមបង្ហាញព័ត៌មានអំពីអ្នកទាំងអស់នោះដែលបញ្ជាក់ថាពួកគេត្រូវបានបញ្ជូនមកដើម្បីសម្លាប់គាត់និងបំផ្លាញប្រទេសជាតិយេគិតថាឆាណាបានធ្វើរឿងដ៏ល្អមួយដែលបញ្ជូនពោះពឹសទាំងពីរនេះមកក្បែរគាត់ដែលត្រូវវាសនានឹងផ្ដួលរលំប្រទេសនេះស្រាប់ទៅហើយគាត់ដើរទៅចិត្តពួកគេដល់ញញឹមហើយសួរឈ្មោះពួកគេយេដើរទៅចិត្តយូសាហើយនិយាយថានាងមើលទៅដូចជាភ័យអញ្ចឹងឆាណាបាច់ញើសជោគព្រោះកាយវិការរបស់នាងបានបញ្ចេញចេតនាពិតរបស់នាងយេលើកចង្ការរបស់នាងថ្នមហើយប្រាប់នាងកុំឲ្យខ្លាចអីគាត់បន្តលេចសើចនាងរហូតដល់នាងស្រាប់តែទ្រាំលែងបានរួចហើយក៏ដួលសន្លប់បាត់ទៅប្រពន្ធបានប្រាប់ថាយូសាមានបញ្ហានៅក្នុងអារម្មណ៍ពេលត្រូវបានគេនឹងបៀតបៀនឬក៏ប៉ះពាល់លើសរីរាង្គណាមួយចឹងណាហើយនាងក៏សន្លប់ដោយសារតែខ្មាស់អៀនពេកមើលទៅភ្ជាប់អើខណៈដែលឆាណានមើលទៅដូចជាមានការភ័យខ្លាចអ្វីដែលយេចង់បានគឺគ្រាន់តែបង្ហាញការចាប់អារម្មណ៍ទៅលើក្មេងស្រីដែលឆាណានបាននាំមកតែប៉ុណ្ណោះគាត់មិននឹកស្មានថាការអត់ធ្មត់របស់នាងចំពោះការប៉ះពាល់រាងកាយនឹងទាបបែបនេះសោះឥឡូវនេះឆាណានភ័យខ្លាចថាអាចកំបាំងនឹងពិតរបស់នាងនឹងត្រូវបានគេរកឃើញហើយប្រហែលជានឹងព្យាយាមដូរនាងចេញក៏លើកជង្គង់ចោលហើយសុំទោសដោយទទួលស្គាល់ថាវាជាកំហុសដ៏ធំមួយដែលបានបញ្ជូននារីម្នាក់នេះចូលមកក្នុងការជ្រើសរើសក៏និយាយថានាងសមនឹងស្លាប់ហើយនឹងដកនាងចេញភ្លាមប៉ុន្តែយាយលើកដៃឡើងហើយនិយាយថាមិនចាំបាច់នោះទេគាត់បានលើកនាងបីហើយនិយាមដោយនិយាយថាគាត់ចូលចិត្តស្រីបែបនឹងណាញាក់សាច់ជំរឿរបស់ឆាណានបានធ្វើឲ្យគាត់ពេញចិត្តបបតែម្ដងយាយក៏បានសម្រេចចិត្តយ៉ាងធម្មតាថាយប់នេះនាងនឹងបំរើគាត់នៅលើក្រែសំចុយហ្វាន់ទូឈរដល់ស្ងៀមស្ងាត់ហើយស្បត់ថានាងនឹងសងសឹកឆាប់នេះភ្លាមនោះយាយក៏បានកលេចទៅមើលនាងហើយព្រមទាំងបានហាក់បីដូចជាមានការងឿងឆ្ងល់ក៏បានសួរថាហេតុអីបានជានាងមើលទៅដូចជាមានការសប្បាយចិត្តខ្លាំងម្ល៉េះប្រហែលជានាងក៏ចង់បំរើគាត់នៅយប់នេះដែរមែនទេមើលទៅបន្ទាប់មកក៏បានប្រកាសថាពួកគេយប់នេះជាមួយនឹងគ្នា3នាក់នឹងតែម្ដងបន្តភាគមុនភ្លាមនោះឆាកក៏បានបដូរទៅកាន់ក្នុងបន្ទប់គេងយាយសម្លឹងមើលស្រីស្អាតទាំងពីរនាក់គឺ Fantu និង Yusa យាយគិតថាពួកគេទាំងពីរក៏ពិតជាមានសម្រស់ស្រស់ស្អាតជាងគេក្នុងវាំងមួយនេះសម្លេងនៅក្នុងសាដៃរបស់យាយបានប្រមានថាស្រីទាំងពីរនេះចូលមកជិតខ្លួនគឺដើម្បីបំផ្លាញប្រទេសដែលជារឿងល្អបំផុតសម្រាប់ផែនការរបស់យាយហើយពួកគេទាំងពីរមានសមត្ថភាពខ្លាំងណាស់ព្រោះត្រូវបានបណ្ដុះបណ្ដាលដោយមន្ត្រីឆាណានបញ្ហាតែមួយគត់នោះគឺយាយគ្រាន់តែចង់ដឹងរឿងខ្លះៗអំពីពួកគេប៉ុន្តែរឿងដែលពិបាកនោះគឺថាគេមិនទាន់ដឹងអំពីជំនាញពិតប្រាកដរបស់ពួកគេទាំងពីរថាជាអ្វីឡើយ Fantu
ទូបានសម្លឹងមើលយាយវិញហើយឆ្ងល់ថាស្ដេចម្នាក់នេះកំពុងតែគិតស្អីនាងនឹងយូសាបបានបដិញ្ញាចិត្តថានឹងធ្វើរឿងនេះឲ្យបានសម្រេចពួកគេគិតថាយាយប្រកាសជានឹងរកវិធីធ្វើបាបនិងបង្ខំពួកគេឲ្យធ្វើតាមបេះដូងគេអញ្ចឹងណាយាយស្រាប់តែនិយាយថាដល់ពេលហើយតែឈរនៅស្ងៀមហើយសម្លឹងមើលដែលធ្វើឲ្យហ្វាន់ទូកាន់តែព្រួយបារម្ភយាយក៏បានសួរទៅអ្នកទាំងពីរនោះថាតើកំពុងតែគិតអីគាត់និយាយទៀតថាខ្ញុំសួរម្ដងទៀតតែអ្នកទាំងពីរមានចំណេញពិសេសអីគេខ្លះយូសាក៏បាននិយាយឡើងមុនគេថានាងចេះមើលផ្កាយទីអនាគតបានខ្លះនាងក៏ពូកែខាងថ្នាំបុរាណនិងថែរក្សាសុខភាពផងដែរយាយពិតជាចាប់អារម្មណ៍ណាស់ចុងក្រោយយូសាក៏បាននិយាយថានាងក៏ពូកែខាងរឿងលើក្រេឌីតគ្នាសំដល់កបន្ទាប់មកយាយក៏បានសួរទៅកាន់ហ្វាន់ទូតើនាងចេះអ្វីខ្លះហ្វាន់ទូសង្កេតឃើញទឹកមុខរបស់យាយហាក់ដូចជាមិនពេញចិត្តនឹងចម្លើយរបស់យូសានោះទេអំបញ្ញមិញហ្វាន់ទូមកពីគ្រួសារអ្នកជំនួយម្នាក់ហើយពូកែខាងគិតលុយកាក់និងយល់អំពីចិត្តមនុស្សប៉ុន្តែជីតារបស់នាងធ្លាប់ប្រាប់ថាជំនាញបែបនេះអាចនឹងធ្វើឲ្យមានអំណាចសង្ស័យបាននាងត្រូវតែសងសឹកផងនិងរក្សាខ្លួនឲ្យមានសុវត្ថិភាពផងដូច្នេះហ្វាន់ទូក៏ប្រាប់យាយថានាងគឺជាមនុស្សស្រីទន់ខ្សោយគ្មានចំណេញពិសេសអ្វីទាំងអស់នាងធ្វើខ្លួនដូចជាស្រីក្មេងដែលមិនដឹងអីនាងនិយាយថានាងមកពីគ្រួសារអ្នកមានប៉ុន្តែឪពុកម្ដាយរបស់នាងបានស្លាប់អស់ហើយអ្វីដែលនាងនៅសល់គឺទ្រព្យសម្បត្តិដែលឪពុកម្ដាយបានទុកឲ្យយាយគិតក្នុងចិត្តថាអូហូយនាងក៏ដូចជា Batman អញ្ចឹងកំព្រាហើយកំសត់ទៀតផងបន្ទាប់មកគិតមួយសន្ទុះគេក៏បានរកឃើញវិធីដែលអាចប្រើពួកគេទាំងពីរឲ្យជួយបំផ្លាញប្រទេសបានយាយក៏បានសួរហ្វាន់ទូថាក្នុងនាមខ្ញុំជាស្ដេចហេតុអីនោះបានជាខ្ញុំត្រូវចាប់អារម្មណ៍ជាមួយលុយរបស់នាងទៅកើតអញ្ចឹងបានន័យថាឬមួយក៏ខ្ញុំគួរដាក់ឲ្យនាងមើលខុសត្រូវលុយរបស់ប្រទេសទាំងមូលម្ដងទៅហ្វាន់ទូព្យាបឲ្យយ៉ាងខ្លាំងតាមពិតផែនការរបស់យាយគឺថាដោយសារតែហ្វាន់ទូជាកូនអ្នកមានដែលគេមិនឲ្យធ្វើការអីនាងច្បាស់ជាមិនពូកែគ្រប់គ្រងលុយកាក់ទេការដាក់នាងឲ្យទៅមើលខុសត្រូវលុយរបស់ប្រទេសគឺជារឿងល្អបំផុតដើម្បីឲ្យសេដ្ឋកិច្ចខូចខាតឬក៏និយាយសួរស្ដាប់ឆាប់រលាយនឹងឯងបន្ទាប់មកយាយក៏បែរជានិយាយទៅកាន់យូសាថាដោយសារតែនាងពូកែខាងរៀនសូត្រខ្ញុំនឹងតែងតាំងនាងជាគ្រូរបស់ខ្ញុំក៏និយាយទៀតថាហើយនាងក៏ត្រូវទទួលខុសត្រូវរឿងសុខភាពរបស់ខ្ញុំដែរតាមរយៈថ្នាំបុរាណរបស់នាងយូសាព្យាបឲ្យខ្លាំងយាយប្រកាសក្នុងចិត្តថាបើសិនជាយូសាមើលខុសវិជាថ្នាំមនុស្សជាច្រើនប្រកាសជាត្រូវពលមិនខានយាយបន្ថែមទៀតថាឥឡូវនាងជាគ្រូរបស់ខ្ញុំហើយខ្ញុំតែងតែចង់ឃើញនាងស្លៀកពាក់ដូចជាអ្នកសិលពួកខ្ញុំគិតថាសម្លៀកបំពាក់ប្លែកវាលយយូសាភ័យខ្លាចខណៈពេលដែលឈាមច្រមុះរបស់យាយកំពុងតែហូរដោយសារតែការរំភើបយាយកំពុងតែសម័យរួចហើយថាបើមានការស្លៀកពាក់ប្លែកវាគួរតែមានច្រើនជាងនេះទៀតយាយគិតថាកំណត់ឲ្យស្រីស្លៀកពាក់ប្លែកនៅក្នុងវាំងស្រីស្នំហើយនឹងរៀបក្បាច់គុណអីហ្នឹងក៏មិនមែនជាកំណត់អាក្រក់ដែរឆាកក៏បានបដូរទៅកាន់សំណាក់របស់មន្ត្រីសៀវនៅវិញលើកនេះមិនមែនយាយនោះទេគឺមន្ត្រីសៀវដែលកំពុងសរសេរសម្បត្តិបញ្ជារបស់ស្ដេចហើយមើលទៅគាត់ដូចជាកំពុងតែត្រូវបានធ្វើត្រាស្ដេចខ្លាំងមួយដែរអ្វីដែលគាត់បានសរសេរនោះគឺជាផែនការសម្រាប់បងប្រុសរបស់យាយគឺទូស៊ូនៅពេលដែលទូស៊ូស្លាប់ទៅមន្ត្រីសៀវនឹងមានវិធីដោះស្រាយជាមួយនឹងអ្នកផ្សេងទៀតភ្លាមនោះគាត់ក៏បានប្រាប់ឲ្យនរណាម្នាក់ចូលមកលោកឧត្តមសេនីយ៍ម្នាក់ឈ្មោះស៊ីនបានលេចមុខឡើងហើយកំពុងតែរងចាំទទួលបញ្ជាមន្ត្រីធាត់ម្នាក់នោះក៏បានប្រកល់សម្បត្តិបញ្ជាឲ្យគាត់ហើយបញ្ជាគាត់នឹងទៅទីក្រុងលីនថុងដើម្បីប្រកល់វាឲ្យទូស៊ូគាត់ត្រូវតែឃើញទូស៊ូសម្លាប់ខ្លួននឹងភ្នែកហើយយកក្បាលរបស់គេមកវិញលោកឧត្តមសេនីយ៍គ្រាន់តែទទួលបញ្ជាតែប៉ុណ្ណោះទស្សនវិជ្ជានៅខាងក្រៅលើដំបូលមាននរណាម្នាក់កំពុងតែផ្ញើសារតាមរយៈសត្វឥន្ទ្រីដើម្បីជូនដំណឹងដល់លោកឆាឬក៏លោកឆាណានឹងឯងឥន្ទ្រីហោះកាត់ព្រះច័ន្ទបង្ហាញឲ្យឃើញកងទ័ពមួយកំពុងតែធ្វើដំណើរកាត់ព្រៃទោះជាយ៉ាងណាក៏ដោយមានក្រុមមនុស្សមួយក្រុមស្លៀកពាក់អាវធំកំពុងតែឈរនៅលើកំពូលដើមឈើឥន្ទ្រីក៏បានហាលទៅទុំលើស្មារបស់នរណាម្នាក់ក្មេងស្រីម្នាក់ពាក់របាំងមុខមេអំបៅបានប្រាប់ពួកគេឲ្យត្រៀមខ្លួនប៉ុន្តែនាងបែរជាចំពប់ជើងដួលហើយស្រែកឲ្យគ្រប់គ្នានឹងរើចេញនាងដួលទៅលើដីហើយមើលទៅដូចជារឿងនេះកាត់ឡើងញឹកញាប់ណាស់ព្រោះអ្នកផ្សេងទៀតនិយាយថាពួកគេសំនឹងរឿងនេះហើយនាងបានបញ្ជាឲ្យពួកគេវាយប្រហារឧត្តមសេនីយ៍ស៊ីនដែលកំពុងធ្វើដំណើរតាមផ្លូវភ្លាមនោះស៊ីនក៏បានសម្គាល់ឃើញខ្សែពួរមួយនៅខាងក្រោមក៏ព្យាយាមបដូរទិសដៅប៉ុន្តែវាហួសពេលហើយមនុស្សគ្រប់គ្នាបានដួលទាំងអស់ម្នាក់ព្យាយាមក្រោកឈរប៉ុន្តែត្រូវបានគេវាយប្រហារពីក្រោយគិតកោក៏បានលោតចុះពីលើដើមឈើស៊ីនទាមទារឲ្យដឹងថាហេតុអីបានជាពួកឧទាមហ៊ានស្ទាក់ចាប់សម្បត្តិបញ្ជារបស់ស្ដេចគិតកោម្នាក់នោះឈរស្ងៀមមួយសន្ទុះមុនពេលលោតទៅមុខកាប់ទាហាន2នាក់ប៉ុន្តែគាត់ឃើញស្លាប់នៅខាងមុខហើយពីខាងលើមានសម្លេងចំអកឲ្យគាត់ភ្លាមនោះនារីពាក់កំបាំងមុខមេអំបៅក៏បានហោះមកដល់ពីខាងក្រោយដោយមានដាវនៅនឹងករបស់គាត់នាងបានបញ្ឈប់គាត់ហើយបរិសម្នាក់ក្នុងចំណោមនោះបានយកប្រអប់សារមួយចេញមកគាត់ប្រកាសថាដោយជាការរំពឹងទុកសម្បត្តិបញ្ជារបស់
របស់ស្ដេចត្រូវបានរកឃើញលើបរិសម្នាក់នេះនាងបានបញ្ជាក់ថាវាជាសម្បត្តិបញ្ជាឲ្យព្រះអង្គម្ចាស់ទូស៊ូធ្វើអត្តឃាតដោយគ្មានការសង្ស័យគឺត្រូវបានបញ្ជូនដោយស្ដេចដ៏កាចសាហាវនោះហើយនាងបានបំផ្លាញសម្បត្តិបញ្ជានោះចោលហើយប្រកាសថានេះបញ្ជាក់ថាស្ដេចថ្មីគឺជាសត្រូវស្ដេចបែបនេះត្រូវតែកម្ចាត់ចោលនាងបញ្ជាឲ្យសម្អាតតំបន់នោះហើយធានាថាមិនមានការបែកធ្លាយព័ត៌មាននោះទេទូស៊ូនៅឆ្ងាយទៅភាគខាងជើងហើយសូម្បីតែជិះសេះក៏ដោយក៏វាត្រូវការពេលយ៉ាងហោចណាស់4ថ្ងៃដើម្បីត្រឡប់មកវិញដែរក្នុងកំឡុងពេលនេះយេមិនដឹងថាសម្បត្តិបញ្ជានោះទទួលបានជោគជ័យឬក៏អត់ទេហើយមុនពេលរឿងនេះអាចត្រូវបានគេដឹងនាងមានគម្រោងសម្លាប់យេត្រឡប់មកដល់ជាមួយនឹងយេនេះវិញគាត់ក្អកហើយនឹងឆ្ងល់ថាតើនារីសស្អាតណាម្នាក់កំពុងតែគិតច្រើនអំពីខ្ញុំមែនទេវាហាក់ឈឺទឹកមាត់អីចឹងណា5ថ្ងៃក្រោយមកយេនៅតែមិនបានទទួលដំណឹងអ្វីទាំងអស់ជាស្ដែងអ្នកនាំសារត្រូវបានគេសម្លាប់ចោលហើយឈិនណានបានចូលទៅចិត្តហើយសួរថាគាត់កំពុងតែរងចាំអីយេឆ្លើយធម្មតាទាំងមិនបានដឹងថារងចាំអ្វីនោះទេហើយក៏សួរថាហេតុអីបានជាឈិនណាននឹងចំណាយពេលយូរម្ល៉េះឈិនណានលើកម្រាមដៃហើយនិយាយថាគាត់នាំមកនៅដំណឹងល្អនិងដំណឹងអាក្រក់មន្ត្រីសៀវរំខានដោយសួរថាតើមានអ្វីអាចអាក្រក់ជាងស្ថានភាពបច្ចុប្បន្នរបស់ពួកគេទៀតមន្ត្រីឈិនណានបានប្រាប់ទៅកាន់មន្ត្រីសៀវថាផែនការរបស់យើងដែលធ្វើសម្បត្តិคล้ายៗទៅសម្រាប់ទូស៊ូបងប្រុសរបស់យេនោះគឺអត់បានសម្រេចទេមន្ត្រីសៀវខឹងខ្លាំងមែនទែនក៏ស្ទុះចាប់ឈិនណានតែឈិនណានបានរំដៃគាត់ចេញវិញហើយនិយាយថាយើងគឺជាពួកតែមួយនោះទេឈប់ធ្វើពុតទៀតទៅឈិនណានបានបន្តទៀតថាអ្នកនាំសាររបស់ពួកគេនឹងគឺត្រូវបានគេសម្លាប់នៅតាមផ្លូវកាលពី5ថ្ងៃមុនអ្នកដែលសម្លាប់នោះគឺជាមេដឹកនាំក្រុមឆ្មាំសម្ងាត់ឈ្មោះ CR មន្ត្រីសៀវឆ្ងល់មែនទែនមិនក៏ក្រុមឆ្មាំសម្ងាត់របស់ស្ដេចមុនមកពាក់ព័ន្ធជាមួយរឿងនេះដែរឈិនណានប្រាប់ឲ្យគេចាំមើលរឿងល្អសិនទៅក៏បន្តថាឥឡូវ CR គិតថាយេគឺជាស្ដេចថ្មីជាអ្នកបញ្ជាឲ្យសម្លាប់បងប្រុសខ្លួនឯងដូច្នេះ CR ច្បាស់ជានឹងមកសម្លាប់យេវិញមិនខានមន្ត្រីសៀវត្រេកអរខ្លាំងមែនទែននៅពេលលើដំណឹងមួយនេះក៏គិតថាយប់នេះគឺជាឱកាសល្អបំផុតព្រោះស្ដេចកំពុងធ្វើពិធីជប់លៀងធំមួយបើ CR មកវាយប្រហារយប់នេះគឺល្អឲ្យខ្ចោះតែម្ដងទោះការសម្លាប់នោះមិនបានសម្រេចក៏យេនឹងកាន់តែស្អប់បងប្រុសរបស់គេដែរមន្ត្រីសៀវសប្បាយចិត្តមែនទែនហើយស្រែកថាយេនឹងត្រូវស្លាប់ហើយទូស៊ូនឹងត្រូវជាប់ទោសជាក់ជាមិនខានឈិនណានក៏បានដើរចេញហើយគិតក្នុងចិត្តថាគាត់មានស្រី2នាក់ទៀតដែលគាត់ដាក់នៅក្បែរយេរួចហើយយប់នេះគឺជាឱកាសល្អបំផុតសម្រាប់ពួកគេដែរពេលនោះនៅក្នុងវាំងពិធីជប់លៀងស្លៀកពាក់ប្លែកៗរបស់យេក៏បានចាប់ដើមស្រីជាច្រើនកំពុងប្រជែងគ្នាដើម្បីឲ្យស្ដេចចាប់អារម្មណ៍អញ្ចឹងណាស្រាប់តែ CR ជាមេដឹកនាំក្រុមឆ្មាំសម្ងាត់ក៏បានដើរចូលមកដល់នាងគិតក្នុងចិត្តថាស្ដេចម្នាក់នេះក៏ពិតជាឈួតខ្លាំងមែនទែនគិតតែអរិទ្ធស្មុកគ្រោកអញ្ចឹងនាងមើលជុំវិញសារពិធីតែមិនឃើញមានស្រីណាម្នាក់ជាក្បាច់គុណសោះភ្លាមនោះគ្រប់គ្នាក៏ស្រែកហូពេលដែលស្ដេចយេបានដើរចូលមកក៏ស្លៀកពាក់យ៉ាងលយតែម្ដងយេក៏លេចមើលភ្លាមក៏ស្គាល់ CR នឹងផ្លែតែម្ដងព្រោះប្រព័ន្ធក្នុងសាច់ដៃរបស់គេនឹងបានប្រាប់អញ្ចឹងណា CR ឃើញស្ដេចសម្លឹងមើលនាងក៏ឆ្ងល់ថាតើខ្លួននឹងត្រូវបានគេដឹងរឿងហើយឬនៅណនាងលួចកាន់កំបិតខ្លីត្រៀមខ្លួនស្រេចក្នុងការវាយប្រហារយេស្រាប់តែនេះស្រែកខ្លាំងហើយស្ទុះទៅរកយេដល់ពេលដែលឯងត្រូវស្លាប់ហើយស្រីឯទៀតនៅក្នុងពិធីឃើញហាក់ក៏ឆ្ងល់ពួកគេគិតថា CR នឹងកំពុងតែសម្ដែងធ្វើជាឃាតករដើម្បីឲ្យស្ដេចចាប់អារម្មណ៍តែប៉ុណ្ណោះព្រោះកាលពី5ថ្ងៃមុនយេបានប្រាប់ពួកគេថាពិធីជប់លៀងនេះគ្រាន់តែជាការស្លៀកពាក់ប្លែកៗលេធម្មតាតែប៉ុណ្ណោះស្រីម្នាក់ស្រែកថានេះកំពុងធ្វើពុតជាឃាតករដើម្បីឲ្យស្ដេចចាប់អារម្មណ៍ទៅដឹងពេលនោះស្រីផ្សេងទៀតក៏ស្ទុះទៅរក CR ដែរហើយស្រែកថាយើងមិនឲ្យនាងនឹងទទួលបានចំណាប់អារម្មណ៍ពីស្ដេចរបស់យើងបាននោះទេពួកគេក៏បាននាំគ្នាព្រួយវាយ CR តែម្ដងទៅដល់កបាទតើភាគមុនស្រីឯទៀតបាននាំគ្នាព្រួយចាប់ CR ហើយអស់នាងចេញពួកគេស្រែកថាថេតការពារស្ដេចអំពីមនុស្សអាក្រក់ដូចជានាង CR មិនយល់សោះតែម្ដងមិនក៏ស្រីទាំងអស់នេះនាំគ្នាការពារមនុស្សប្រុសម្នាក់នឹងខ្លាំងម្ល៉េះប៉ុន្តែនៅតែបន្តដាប់កាន់កំបិតក្នុងដៃយ៉ាងណែននាងគិតថាបើពួកគេចង់ធ្វើបែបនេះនាងក៏មិនចាំបាច់មានចិត្តអាណិតដែរពេលឃើញ CR ត្រៀមខ្លួនវាយប្រហារយេក៏ភ័យស្លន់ស្លោក៏បានស្រែកបញ្ជាឲ្យ CR នឹងឈប់ភ្លាមហើយប្រាប់ឲ្យនាងនឹងកុំធ្វើអីស្អីទាំងអស់នោះ CR រអ៊ូតែម្នាក់ឯងថាស្ដេចអាក្រក់នេះហ៊ានបញ្ជាអញផងរួចនាងក៏សួរទៅកាន់យេថាឯងហ៊ានស្លាប់ជំនួសពួកគេដែរអត់ស្រីឯទៀតញញឹមហើយនិយាយដូចជឿជាក់ថាពួកគេសុខចិត្តស្លាប់ជំនួសស្ដេចវិញប៉ុន្តែយេដឹងថាខ្លួនមិនអាចស្លាប់បាននោះទេព្រោះការងាររបស់គេគឺមិនទាន់បានចប់គេបានសុំទោសហើយប្រាប់ថាគាត់មិនអាចទាន់ស្លាប់បានទេ CR ក៏សើចចំអកឲ្យយេថាជាមនុស្សកំសាកមែនទែនប៉ុន្តែយេក៏បានដើរទៅជិត CR ហើយសន្យាថាគាត់នឹងឈប់ធ្វើជាស្ដេចហើយប្រកួតតំណែងឲ្យទូស៊ូបងប្រុសរបស់គាត់វិញយេដឹងថា CR មកទីនេះដើម្បីលួចសម្លាប់គាត់ឲ្យបងប្រុសរបស់គេនឹងឡើងធ្វើស្ដេចម្ដងអញ្ចឹងណា CR ឆ្ងល់ថាតើយេនឹងដឹងថាខ្លួននាងជានរណាហើយឬនៅហើយថាតើនេះជាល្បិចរបស់យេឬក៏មិននឹងនាងទាមទារឲ្យយេនិយាយការពិតមកយេលើកដៃឡើងហើយទទួលស្គាល់ថាគាត់ខ្ជិលសម្ដែងទៀតណា
ក៏និយាយថាក៏ចង់ធ្វើត្រឹមតែជាស្ដេចចូលច្រអូសហើយអត់បានការតែប៉ុណ្ណោះតំណែងស្ដេចមិនសំខាន់ស្មើនឹងស្រីស្អាតម្នាក់ផងហើយគាត់សុកចិត្តប្រកួតតំណែងវាឲ្យទៅអ្នកដែលពូកែជាងសម្លេងនៅខាងក្នុងស្ដីរបស់យេក៏បានប្រាប់ភ្លាមថាសម្ដីរបស់គេនេះបានធ្វើឲ្យរឿងមួយបានកាត់ឡើងដែលនឹងធ្វើឲ្យប្រទេសនេះរលាយឆាប់ដើម្បីឲ្យរឿងនេះកាត់ឡើងបានត្រូវតែមានទាហានច្រើននៅខាងក្រៅក្រុងហើយស្ដេចត្រូវប្រកួតតំណែងឲ្យទៅកាន់មេទ័ពម្នាក់បើផែនការរបស់យេបានសម្រេចនោះគេនឹងបាត់បង់ពិន្ទុ 1000 CR គឺកាយវិការរបស់យេសង្ស័យថាគាត់កំពុងតែកុហកអីចឹងណានាងគិតថាគ្មាននរណាម្នាក់ទៅសុកចង់បោះបង់តំណែងធំរបស់គេឲ្យទៅកាន់អ្នកផ្សេងឡើយយ៉ាស្ដែងប្រូយេយើងគឺបែកថ្នាំមែនទែននាងប្រាប់ទៀតថាឲ្យយេឈប់និយាយទៅទោះគេនិយាយការពិតឬក៏អត់ក៏ដោយនាងនឹងសម្លាប់គេចោលឬក៏ប្រកួតតំណែងឲ្យទូស៊ូតទៅបានយេឃើញនាងចង់តែសម្លាប់គេរហូតចឹងក៏ព្យាយាមនិយាយបញ្ចុះបញ្ចូលនាងថាបើខ្ញុំស្លាប់នៅទីនេះឈ្មោះរបស់បងប្រុសខ្ញុំនឹងខូចហើយគាត់នឹងមិនត្រូវបានគេទទួលស្គាល់ថាជាស្ដេចពិតប្រាកដទូទេពីសម្ដីល្អៗនេះបានធ្វើឲ្យស៊ីអានឹកឃើញដល់ស្ដេចមុនធ្លាប់សួរនាងថាគាត់ជាស្ដេចល្អហើយឬនៅនាងក៏បានឆ្លើយថាគាត់ជាស្ដេចឆ្លាតហើយពូកែច្បាំងប៉ុន្តែស្ដេចមុនបែរជាសោកស្ដាយហើយប្រាប់ថាគាត់ចង់បានអ្នកស្នងរាជតំណែងដែលមិនចាំបាច់ពូកែសូមត្រឹមតែមានចិត្តល្អហើយស្រឡាញ់សន្តិភាពគឺគ្រប់គ្រាន់ហើយពេលនឹកឃើញរឿងមួយនេះស៊ីអាក៏បានចាប់ផ្ដើមច្របូកច្របល់នាងតែងតែគិតថាទូស៊ូស័ក្តិសមធ្វើស្ដេចជាងគេប៉ុន្តែបើតាមសម្ដីស្ដេចមុនយេហាក់ដូចជាសមជាងអាយ៉ាមិនទេបាទនាងបានស្បត់ថានឹងនាំយេទៅជួបទូស៊ូហើយទុកឲ្យទូស៊ូជាអ្នកសម្រេចចិត្តដោយខ្លួនឯងនាងបញ្ជាឲ្យយេទៅជាមួយនឹងនាងប៉ុន្តែសត្វភ្លាមនោះក៏មានអ្នករៀបរៀងផ្លូវពួកគេគឺយូសានោះឯងនាងកាត់បន្តោងយ័ន្តមួយដែលភ្លឺចែងចាំងហើយស្រែកសួរថាកើតអីនាងគិតថាស៊ីអាកំពុងតែចាប់ពង្រត់ស្ដេចយូសាបញ្ចេញពន្លឺពណ៌ស្វាយដ៏គួរឲ្យខ្លាចដែលធ្វើឲ្យស៊ីអាដឹងភ្លាមថាអ្វីគ្រប់យ៉ាងដែលយេនិយាយអាចជាល្បិចនាងក្តាប់ដីយ៉ាងណែនហើយជេរស្ដេចក្នុងចិត្តដែលលេងសើចនឹងចិត្តមនុស្សយេនៅវិញក៏ពិតជាមានការងឿងឆ្ងល់ខ្លាំងមែនទែនយូសាបានប្រាប់យេថាកុំបារម្ភអីព្រោះកម្លាំងរបស់បន្តោងយ័ន្តរបស់នាងគឺខ្លាំងណាស់អាគ្នាខំដោះដៃឥឡូវយូសាមកគឺបន្ថែមរឿងកាន់តែធំជាងនឹងទៀតបាទយូសានិយាយដាច់ខាតថាស៊ីអានឹងអាចយកឈ្នះឃាតករនោះបានទេនេះបន្តទៀតបើសិនជាពួកយើងទាំងពីរនឹងការពារស្ដេចក៏គ្មាននរណាម្នាក់អាចនន់ត្រង់តាណាបានដែរប៉ុន្តែយេវិញឈន់នឹងចិត្តខ្លាំងមែនទែនតែគាត់បានសុំឲ្យក្មេងស្រីទាំងពីរនឹងការពារគាត់តាំងពីពេលណារំលឹកទៅដល់ការពីប្រហែលយប់មុនគេឃើញមន្ត្រីឈិនណានកំពុងនិយាយគ្នាជាមួយនៅស្រីទាំងពីរនាក់គឺហ្វាន់តូនិងយូសាក៏បានសួរថាតើពួកនាងទាំងពីរនឹងបានដឹងការងារពិតរបស់ពួកនាងបន្ទាប់ពីចូលទៅចិត្តស្ដេចហើយឬនៅហ្វាន់តូឆ្លើយជឿជាក់ថានាងមានគម្រោងនៅពេលវេលាល្អដើម្បីសម្លាប់ស្ដេចអាក្រក់នេះហើយសងសឹកឲ្យគ្រួសាររបស់នាងទោះជាយ៉ាងណាក៏ដោយឈិនណានបញ្យល់ថាការសម្លាប់ស្ដេចតែម្នាក់ឯងមិនគ្រប់គ្រាន់នោះទេការងារធំរបស់នាងគឺត្រូវតែធ្វើឲ្យរាជវាំងទាំងមូលរលាយសម្រាប់ពេលនេះពួកនាងទាំងពីរត្រូវការពារស្ដេចយេឲ្យរស់សិនអ្នកទាំងពីរហ្នឹងក៏ពិតជាមានការងើយឆ្ងល់រឿងនេះណាឈិនណានបានបញ្ជាក់ទៀតថាយេតែងតែមើលទៅដូចជាមនុស្សអត់បានការនៅល្ងងខ្លៅនោះហើយជាមូលហេតុដែលយើងជួយលើកគាត់ឲ្យឡើងធ្វើស្ដេចខណៈពេលដែលទូស៊ូបងប្រុសរបស់គាត់កំពុងដឹកនាំតបទៅឆ្ងាយហ្វាន់ទូសួរថាអីចឹងមានន័យថាពួកយើងត្រូវធ្វើជាប្រពន្ធចងហើយរៀបចំឲ្យស្ដេចធ្វើរឿងដែលនឹងបំផ្លាញប្រទេសនេះមែនទេឈិនណានឆ្លើយថាយេពិតមែនហើយប៉ុន្តែនោះគឺជាខណ្ឌការដំបូងតែប៉ុណ្ណោះបន្ទាប់ពីឡើងធ្វើស្ដេចហើយយេនឹងបានផ្លាស់ប្ដូរទាំងស្រុងការធ្វើខ្លួនល្ងងនឹងអាចបានការរបស់គេគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះដែលធ្វើឲ្យយើងពិបាកទាយចិត្តខ្លាំងមែនទែនដូច្នេះសម្រាប់ពេលនេះពួកនាងទាំងពីរត្រូវនៅចិត្តគាត់ហើយរកមួយចំណុចខ្សោយរបស់យេនឹងឲ្យបានហ្វាន់ទូភ្ជាប់អើនៅពេលដែលឃើញថាឈិនណាននិយាយដោយមើងម៉ាត់បែបនេះនាងមិនដឹងថាគាត់ខ្លាចឬក៏រំភើបនោះទេបន្ទាប់មកទៀតឈិនណានក៏បានងាកទៅនិយាយជាមួយនឹងហ្វាន់ទូដោយសរសើរភាពវៃឆ្លាតរបស់នាងក៏ប្រាប់ថាយូសាពូកែខាងយ័ន្តនិងថ្នាំសង្កូវខ្លាំងខាងប្រយុទ្ធប៉ុន្តែចិត្តគឺមិនសូវគិតវែងឆ្ងាយទេចំណុចខ្លាំងរបស់ពួកគេទាំងពីររួមបញ្ចូលគ្នាគឺល្អឥតខ្ចោះសម្រាប់ផែនការដ៏សំខាន់បំផុតគឺមិនត្រូវឲ្យយេធ្លាក់ពីតំណែងហើយឲ្យទូស៊ូឡើងជំនួសឡើយត្រឡប់មកដល់ពេលបច្ចុប្បន្នវិញហ្វាន់ទូសើចហើយនិយាយថាឈិនណាននិយាយត្រូវពិតមែនការធ្វើខ្លួនអត់បានការរបស់យេគ្រាន់តែជាល្បិចមួយប៉ុណ្ណោះនេះបន្តថាគាត់ដឹងថា CR ជាមនុស្សរបស់ក្រុមឆ្មាំសម្ងាត់ហើយគាត់ក៏បង្កើតវិធីជប់លៀងផ្លែៗនេះឡើងដើម្បីតាក់ទាញនាងឲ្យមកពេលនាងចូលមកចិត្តគាត់ក៏បានបង្កើតឱកាសល្អឥតខ្ចោះមួយដើម្បីឲ្យនាងនាំគាត់ទៅជួបទូស៊ូអ្វីដែលហ្វាន់ទូមិនទាន់ដឹងនោះគឺថាឈិនណានបានដឹងរឿងនេះមុនរួចហើយនឹងបានបញ្ជូនឲ្យពួកគេទៅពីមកនៅក្បែរយេដើម្បីឲ្យព្យាយាមបញ្ឈប់ CR ពេលឮហ្វាន់ទូនិយាយចប់យេក៏បានសើចចំអកស្រាប់តែគាត់បានសង្កេតឃើញអ្វីមួយយ៉ាងប្លែកហើយក៏ងាកមើលទៅខាងក្រោយហ្វាន់ទូកំពុងតែហួចហើយធ្វើពុតជាមិនដឹងអីប៉ុន្តែយេដឹងភ្លាមថាមានរឿងអ្វីកើតឡើងព្រោះស្រីតែពីរនាក់នេះជាមនុស្សរបស់ឈិនណា
ណានពួកគេច្បាស់ជាមិនព្រមឲ្យគាត់នឹងទៅជួបទូស៊ូទេបញ្ហាគឺថាព្រឹត្តិការណ៍នេះល្អឥតខ្ចោះសម្រាប់យេដើម្បីបំផ្លាញប្រទេសដូច្នេះគាត់ត្រូវរកវិធីគ្រប់គ្រងយូសាឲ្យបានទឹកមុខរបស់គាត់ក៏បានផ្លាស់ប្ដូរនៅពេលដែលគាត់នឹកឃើញដល់ចំណុចខ្សោយបំផុតរបស់យូសានៅពេលដែលយូសាកំពុងដើរថយក្រោយយេក៏បានលត់ទៅពីក្រោយនាងហើយចាប់ចង្កេះនាងជាប់គាត់លើកចង្ការបស់នាងឡើងឲ្យនិយាយថាស្ដេចដ៏អស្ចារ្យដូចខ្ញុំមិនអាចពឹងលើប្រពន្ធចង់ឲ្យការពារបានទេឡើងក្រហមមុខភ្លាមហើយព្យាយាមនិយាយប៉ុន្តែបែរជាសន្លប់បាត់ទៅវិញដោយសារតែស្នាមញញឹមរបស់យេប្រាប់ស៊ីអាថាចាប់ឱកាសនេះទៅស៊ីអាស្ទាក់ស្ទើរព្រោះគិតថាវាគឺជាល្បិចរបស់ស្ដេចយេក៏ស្រែកថាចាំអីគេទៀតដល់គ្មានជំរឿស៊ីអាក៏បានសម្រេចចិត្តចាប់គាត់សិនចាំគិតពេលក្រោយពេលស៊ីអាកំពុងតែជួយចិត្តស្រាប់តែយូសាបានដួលសន្លប់បាត់ទៅតែពិតយូសាមានចរិតប្លែកគឺនៅពេលដែលនាងសន្លប់ដោយសារតែមនុស្សណាម្នាក់ប៉ះនាងនឹងខឹងស្រីដែលនៅចិត្តប្រុសនោះខ្លាំងណាស់រហូតចង់សម្លាប់ចោលទៀតផងស្រាប់តែនាងស្វាងឡើងវិញហើយសម្លឹងមើលស្រីទៀតដែលកើភ្នែកកំណាចប៉ុន្ទូខេអញ្ចឹងក៏បានបញ្ចេញក្បាច់ភ្លើងមានបាល់ភ្លើងដ៏ធំមួយបានចេញមកយេភ័យខ្លាចបើស៊ីអាស្លាប់ផែនការរបស់គាត់នឹងខូចខ្ទេចខ្ទីអស់តែម្ដងក៏បានរត់ទៅរុញស៊ីអាចេញបាល់ភ្លើងក៏ផ្ទុះឡើងហើយមិនដឹងស្រាប់តែយេជាមួយនឹងយូសាបានថើបគ្នាយេឡើងក្រហមមុខដូចពេញប៉ោះចឹងរីឯយូសាក៏បានដួលសន្លប់បាត់ទៅសំឡេងនៅក្នុងខ្សែដៃបានប្រាប់គាត់ថារឿងមុននឹងអត់បានសម្រេចទេតែបែរជាមានរឿងថ្មីបានកាត់ឡើងរឿងថ្មីនោះគឺថាបើគាត់យកឈ្នះអ្នកលួចសម្លាប់គាត់នឹងបានបន្ទូថែម1000បន្ទូទៀតយេខឹងមែនទេបានគិតថាស្អីគេហ្នឹងមិនអាចបំផ្លាញប្រទេសបានទៅបើលេងថែមបន្ទូឲ្យអញ្ចឹងអីនេះក្រោយមកនៅក្នុងបន្ទប់យូសាភ្ជាក់ឡើងនេះសួរថាតើខ្ញុំនៅឯណាយេប្រាប់ធម្មតាថានៅក្នុងបន្ទប់របស់ខ្ញុំនឹងឯងមាននរណាទៀតពេលគេខ្លួនឯងត្រូវបានគេចងច្រវាក់នាងក៏ជាយេថាជាមនុស្សឈួតយេធ្ងោកឆ្ងល់ហើយប្រាប់ថាបើមិនមែនដោយសារគាត់ទេនាងស្លាប់ក្រោមដៃហ្វាន់ទូបាត់ទៅហើយពេលនោះឈិនណានក៏បានដើរចូលមកជាមួយទាហានហើយបញ្ជាឲ្យគេសម្លាប់ឃាតករគឺស៊ីអានឹងចោលអញ្ចឹងណាក៏លុតជង្គង់សុំទោសយេប្រាប់ថាមិនអីនោះទេឈិនណានចង់យកស៊ីអាទៅសួរចម្លើយប៉ុន្តែយេស្រែកថាអត់អីទេគាត់លើកស៊ីអា3ហើយនិយាយថានេះស្អាតអញ្ចឹងខ្ញុំទុកគ្នានៅជាមួយសំចុយទៀតឈិនណានឆ្ងល់ខ្លាំងមែនទេតែត្រូវតែធ្វើតាមយេក៏ដេញគ្រប់គ្នាចេញគាត់គិតក្នុងចិត្តថាការទុកឲ្យស៊ីអារស់ប្រហែលជាមានប្រយោជន៍ព្រោះនាងអាចនឹងត្រឡប់ទៅរកទូស៊ូវិញហើយជួយបំផ្លាញប្រទេសអញ្ចឹងណាស៊ីអាប្រាប់គាត់ថាឯងឈរចិត្តពេកហើយនាងថាឯងគួរតែសម្លាប់ខ្ញុំទៅព្រោះខ្ញុំបានសម្លាប់អ្នកនាំសាររបស់ឯងហើយនាងបន្ថែមទៀតបងប្រុសរបស់គាត់នឹងមកចាត់ការគាត់នៅក្នុងពេលឆាប់នេះយេសួរថាចុយគាត់បញ្ជូនមនុស្សទៅសម្លាប់បងប្រុសតាំងពីកាលណានាងប្រាប់ថាឈប់សម្ដែងទៀតទៅយេធ្វើពុតជាព្យាបអាលហើយទម្លាក់កំហុសទៅលើឪពុកចិញ្ចឹមរបស់នាងវិញក៏គិតថានេះគឺជាឱកាសល្អដើម្បីឲ្យស៊ីអានឹងស្អប់ឈិនណានយេសោចខ្លាំងហើយធ្វើពុតទើបតែនឹកឃើញរឿងបញ្ជូនសម្បត្តិនោះស៊ីអាឆ្ងល់ណាស់មិនក៏ស្ដេចនឹងចង់ទទួលស្គាល់កំហុសទាំងអស់នេះតែម្នាក់ឯងអញ្ចឹងយេក៏បញ្យល់ថាការបញ្ជូនសម្បត្តិទៅសម្លាប់បងប្រុសវាគឺជារឿងដ៏គួរឲ្យធុញពេកគាត់ចង់ចាត់ការបងប្រុសរបស់គាត់តាមវិធីដែលសប្បាយជាងនេះអាប់ឆាប់អាម្ដងទៀតនៅពេលដែលយេបានធ្វើរឿងមួយភ្លាមគឺគាត់បានកាត់ច្រវាក់ឲ្យនាងដែលបានសួរថាមិនក៏មិនសម្លាប់ខ្ញុំយេក៏បានឆ្លើយដោយសារតែនាងបានសម្លាប់អ្នកនាំសាររបស់ខ្ញុំឥឡូវនាងបានខ្លាចជាអ្នកនាំសារថ្មីជំនួសវិញក៏បានបញ្យល់ទៀតថាឪពុករបស់គាត់បានបង្រៀនទូស៊ូបងប្រុសរបស់គាត់នឹងឲ្យខ្លាចជីវីរៈបរោះហើយឡើងធ្វើជាស្ដេចប៉ុន្តែសម្រាប់យេវិញទូស៊ូគ្រាន់តែជាមនុស្សដែលពូកែតែខាងកម្លាំងប៉ុណ្ណោះហើយគ្មានអ្វីគួរឲ្យខ្លាចទេយេបាននិយាយខ្លាំងថាគាត់មិនត្រឹមតែដកឋានៈទាំងអស់របស់បងប្រុសគាត់ទេតែគាត់នឹងធ្វើឲ្យបងប្រុសរបស់គាត់ខ្លាចជាមនុស្សធម្មតាទៀតផងស៊ីអាលើបែបនេះហើយនាងមើលទៅស្ទាត់ចិត្តខ្លាំងមែនទែនស្ទើរតែមិនជឿទៅជាខ្លួនឯងណាយេបានប្រាប់នាងថាឲ្យនាំសារនេះទៅប្រាប់ទូស៊ូឲ្យបានដឹងទៅបើបងប្រុសរបស់គេមិនព្រមទទួលយកនោះទេសូមឲ្យមកដណ្ដើមយកវាពីគេវិញតែម្ដងមកយេនិយាយទៀតថារូបគេនឹងរងចាំបងប្រុសរបស់គេដែលខ្លួនឯងនៅក្នុងរាជធានីមួយនេះឆេមកគូចង់ប្រយុទ្ធគ្នាជាមួយនឹងបងតែម្ដងបាទបន្តភាគមុនរឿងរ៉ាវនៃការបះបោរបានចាប់ផ្ដើមឡើងហើយដើម្បីឲ្យរឿងនេះកាត់ឡើងបានត្រូវតែមានព្រះអង្គម្ចាស់ម្នាក់ដែលមានទ័ពខ្លាំងនៅក្នុងរាជធានីតតាំងគឺយេនឹងតែម្ដងត្រូវចេញបញ្ជាដកអំណាចរបស់ព្រះអង្គម្ចាស់នោះបើព្រះអង្គម្ចាស់បះបោរនោះប្រទេសបាត់បង់1000បន្ទុកបើព្រះអង្គម្ចាស់នោះវាចូលក្នុងវាំងហើយបំផ្លាញអ្វីៗទាំងអស់ប្រទេសបាត់បង់10000បន្ទុកយេមើលទៅក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនការបាត់បង់10000បន្ទុកបើជានឹងធ្វើឲ្យបន្ទុករបស់ប្រទេសនឹងធ្លាក់ចុះជាក់ជាមិនខានទីស៊ូដែលកំពុងតែមើលគាត់គិតក្នុងចិត្តថាស្ដេចម្នាក់នេះមើលទៅដូចជាមិនស្រួលខ្លួនទេនាងគិតថាប្រហែលនេះជារឿងល្អព្រោះវាជាឱកាសឲ្យទូស៊ូដណ្ដើមរាជបល្ល័ង្កវិញបានយេបានឲ្យស៊ីអាចាក់ចេញទៅដោយស្ងាត់ស៊ូឆ្ងល់ខ្លាំងមែនទែនមិនក៏ស្ដេចមិនត្រឹមតែឲ្យឃាតកររកេចខ្លួនទេថែមទាំងទទួលខុសត្រូវជំនួសឪពុករបស់នាងទៀតយេមិនមែនជាមនុស្សល្ងងឡើយគេបានចាប់ដាំយល់ហើយថាគេមិនអាចពឹងទៅលើប្រព័ន្ធក្នុងសាដៃបាននោះទេព្រោះលើកមុនគេបែរជាបានបន្ទុកថែមទៅវិញដូច្នេះគេទៅរកវិធីប្រាប់មន្ត្រីនៅជុំ
វិញខ្លួនរបស់គេនឹងឲ្យបានល្អជាងនេះពេលមើលទៅកាន់ស៊ូគេក៏បាននឹកឃើញទៅដល់ឪពុករបស់នាងដែលធ្លាប់បានណែនាំឲ្យមានការប្រជុំក្នុងវាំងគាត់ក៏បានហៅស៊ូមកនិងសុំទោសដែលគាត់មិនសូវបានយកចិត្តទុកដាក់ចំពោះនាងបានប្រាប់ទៀតថាគាត់ចង់ឲ្យនាងនឹងផ្ញើសារមួយទៅឪពុករបស់នាងត្រូវតែប្រាប់ឪពុកនាងថាយេនឹងចូលរួមប្រជុំក្នុងវាំងដូច្នេះឲ្យគាត់កំណត់ថ្ងៃណាមួយមកស៊ូក៏បានយល់ព្រមថ្ងៃប្រជុំក៏បានមកដល់មន្ត្រីទាំងអស់ក៏បានមកជុំគ្នានៅកណ្ដាលសាលនៅពេលដែលមន្ត្រីសៀវបានដើរចូលមកមនុស្សម្នាបានស្វាគមន៍គាត់ក៏បានដើរចូលមកដោយរីករាយប៉ុន្តែគាត់សង្កេតឃើញថាមនុស្សមើលទៅដូចជាមិនសូវសប្បាយចិត្តសោះហើយកៅអីរបស់ឈិនណានក៏នៅទំនេរផងដែរមិនទាន់ឃើញគាត់មកទេមនុស្សម្នាបានដើរមកប្រាប់គាត់ថាឈិនណានបានផ្ញើសារមកកាន់គាត់ថាមិនស្រួលខ្លួនមន្ត្រីសៀវបានគិតក្នុងចិត្តឈិនណានកំពុងតែមើលស្រាលផែនការរបស់គាត់ហើយថ្ងៃនេះគាត់នឹងដណ្ដើមអំណាចពីយេជាមុនសិនចាំចាត់ការឈិនណានតាមក្រោយបន្ទាប់មកក៏មានគេប្រកាសថាស្ដេចបានយាងមកដល់ហើយមន្ត្រីទាំងអស់ក៏បានអោនក្បាលគោរពយេបានដើរចូលមកដោយមានស៊ូនៅក្បែរមន្ត្រីទាំងអស់សឹកខ្សៀវគ្នាថាតាំងពីពេលណាទៅដែលស្ដេចយាងមកប្រជុំក្នុងតុលាការមានសេចស្នំអមមកជាមួយបែបនេះវាខុសនឹងច្បាប់ហើយដល់បែបនេះហើយយេក៏បាននិយាយថាបើពួកលោកមិនអាចទប់ទល់នឹងសេចស្នំតែមួយបានទេពួកលោកនឹងជួបបញ្ហាធំហើយពេលនោះពួកគេក៏បានចាប់ដើមភ័យសិនស្លាវនៅពេលដែលឃើញអ្វីមួយបានកាត់ឡើងបន្ទាប់ពិតណាស់យេបាននាំផ្សេងស្រីទាំងអស់ក្នុងវាំងមកជាមួយមន្ត្រីខ្លះគេញហើយសន្លប់បាត់អ្នកខ្លះទៀតក៏បានយំសោកនឹកស្ដាច់មុនស្រីបានសួរគាត់ដែលចង់ដឹងថាតើនេះជាការប្រជុំធំមែនទេយេបានបង្កើតភាពចលាចលនៅក្នុងសារប្រជុំដោយចេតនាគាត់នាំផ្សេងស្នំទាំងអស់ចូលមកដើម្បីធ្វើឲ្យពួកមន្ត្រីអាម៉ាស់មុខនិងតក់ស្លុតគាត់ធ្វើបែបនេះដើម្បីបង្ហាញថាគាត់គឺជាស្ដេចហើយអាចធ្វើអ្វីតាមចិត្តចង់បានដែលគ្មាននរណាម្នាក់អាចជំទាស់បានឡើយតែមន្ត្រីសៀវវិញគាត់ឈរនឹងចិត្តខ្លាំងមែនទែនអាស្ដេចក្មេងនេះវាឈួតទៅអីបានជាធ្វើរឿងបែបហ្នឹងមន្ត្រីម្នាក់ទៀតភ័យខ្លាំងណាស់ហើយនិយាយថាសម្បីតែកូនស្រីរបស់ខ្ញុំក៏នៅទីនោះដែរពិតជាខ្មាស់គេមែនតែនគាត់ក៏សួរទៅស្ដេចថាតើទ្រង់នាំពួកគេមកទីនេះដើម្បីឲ្យពួកគេខ្មាស់គេមែនទេមន្ត្រីសៀវបាននិយាយទៀតថាការនាំសេចស្នំចូលនៅក្នុងសារប្រជុំគឺខុសច្បាប់នឹងហើយយើងបានប្រាប់ពួកគេដល់ស្ងប់ស្ងាត់កុំបារម្ភអីខ្ញុំមិនមានកំណត់អាក្រក់អីទេខ្ញុំគ្រាន់តែជាស្ដេចល្ងងម្នាក់តែចង់សប្បាយជាមួយសេចស្នំរបស់ខ្ញុំគ្រប់ទីកន្លែងដែលខ្ញុំទៅតែប៉ុណ្ណោះមន្ត្រីសៀវមិនដឹងថាឆ្លើយតបយ៉ាងម៉េចទេបាទពេលអញ្ចឹងនិយាយដល់ដូចគ្នាដរាបណាក៏និយាយត្រង់ធ្វើឲ្យខ្លួនមិនខ្មាស់គេគ្មានអ្វីដែលពួកគេអាចធ្វើបាននោះទេបន្ទាប់មកក៏បានងាកទៅរករដ្ឋមន្ត្រីម្នាក់ហើយសួរថាម៉េចក៏មិនរៀបចំកៅអីឲ្យគ្រប់គ្នាអង្គុយគេក៏យកកៅអីឈើតូចៗមកដាក់នៅលើអត់ហើយស្រីទាំងអស់ក៏បានអង្គុយចុះនៅពេលនោះសម្លេងក្នុងខ្សែដៃបានប្រាប់គាត់ថាគាត់កំពុងតែបំពេញទលាទម្លាប់ដែលធ្វើឲ្យគាត់បាត់បង់500ពិន្ទុគេក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនការបង្កភាពរញ៉េរញ៉ៃក្នុងសារប្រជុំគឺជាផែនការដ៏ល្អបំផុតផែនការបច្ចុប្បន្នរបស់គេគឺត្រូវធ្វើឲ្យខុសកិត្តិយសរបស់វាំងបាត់បង់ពិន្ទុឲ្យច្រើនតាមតែអាចធ្វើទៅបានមន្ត្រីសៀវគិតនឹងចិត្តថាសម្រាប់ពេលនេះត្រូវតែទ្រាំនឹងភាគអាម៉ាស់សិនទៅប៉ុន្តែមិនយូរនោះទេអាក្មេងនេះនឹងដឹងថ្នាំខ្លាំងជាក់ជាមិនខានបន្ទាប់មកយេក៏បានសួរតើមានមន្ត្រីណាម្នាក់មានរឿងអ្វីចង់ប្រាប់ខ្ញុំដែរទេរដ្ឋមន្ត្រីទាំងអស់បានដឹងថារឿងភាគចិត្តចាប់ផ្ដើមហើយព្រោះមន្ត្រីសៀវប្រកាសជានឹងធ្វើអ្វីមួយប្រឆាំងនឹងស្ដេចក្មេងម្នាក់នេះមន្ត្រីសៀវបានបោះជំហានទៅមុខហើយនិយាយថាគាត់មានរឿងចង់ប្រាប់គាត់និយាយថាមានសញ្ញាល្អមួយបានលេចឡើងនៅលើកោះខាងកើតហើយគាត់បានបង្ហាញមកស្ដេចយេក៏បានសួរថាសញ្ញាស្អីគេប្រធាននោះក៏បានសើចហើយនិយាយថាសញ្ញានេះគឺជាសត្វស័ក្តិសិទ្ធិមួយឈ្មោះនាគពណ៌ខៀវមន្ត្រីសៀវបានបន្តទៀតថានិមិត្តសញ្ញានេះបង្ហាញអំពីភាពរុងរឿងរបស់រាជវង្សយេបានកលេចទៅម្ខាងដោយធ្វើមុខធម្មតាមិនបានបង្ហាញការចាប់អារម្មណ៍អ្វីសោះមន្ត្រីសៀវឆ្ងល់ខ្លាំងមែនទែនហើយបានស្ដេចនេះមើលទៅមិនរំភើបនឹងប្រភ្នូរល្អបែបនេះសោះអញ្ចឹងតែផែនការរបស់គាត់ត្រូវបានគេដឹងអស់ហើយឬមែនទេក៏បានណែនាំយេថាគួរតែទៅពិនិត្យមើលសត្វនោះដោយផ្ទាល់ដោយទះដៃមន្ត្រីសៀវបានបញ្ជាឲ្យគេនាំវាមកសត្វជើងបេតុងបានដើរចូលមកក្នុងសាលដែលធ្វើឲ្យមានការភ្ញាក់ផ្អើលមន្ត្រីទាំងអស់ព្យាយាមរត់គេចសត្វដ៏កាចសាហាវនោះមើលទៅជាកពើអញ្ចឹងបានឈប់នៅនឹងមុខយេសើចលឺហើយសួរនេះគេហៅថានាគពណ៌ខៀវមែនទេច្បាស់ណាស់ថាវាគឺជាសត្វមួយប្រភេទដែលមើលទៅដូចនាគតែប៉ុណ្ណោះមន្ត្រីសៀវទទូចឲ្យយេនឹងកោតសរសើរអំពីភាពអស្ចារ្យរបស់សត្វនោះនៅពេលនឹងផងដែររឿងពិសេសមួយរបស់ប្រព័ន្ធបានចាប់ផ្ដើមដើម្បីឲ្យរឿងកាន់តែកើតឡើងបានត្រូវឲ្យមាននរណាម្នាក់នាំសត្វមកជាមួយនឹងអំណោយឲ្យសត្វនោះនឹងត្រូវបានខ្លាចទៅជារបស់ខ្លែងខ្លាយគេត្រូវតែកុហកថាវាគឺជាសត្វម្យ៉ាងខណៈដែលវាជាសត្វម្យ៉ាងផ្សេងដើម្បីបញ្ចប់រឿងនេះបាត់បន្ទុក2000យេតែធ្វើពុតជឿតាមការបញ្ចុះបញ្ចូលរបស់ពួកមន្ត្រីថានេះគឺជាសត្វពិតក៏រួចដឹងរួចហើយក៏បានញញឹមឲ្យគិតថាមន្ត្រីសៀវតែងតែនាំរឿងភ្ញាក់ផ្អើលគួរឲ្យចាប់អារម្មណ៍មកឲ្យឥឡូវនេះដល់ពេលសម្រាប់ការសម្ដែងបន្តរបស់គាត់ហើយសត្វធំនោះក៏បានបើកមាត់របស់វានៅពេលដែលយេឈរនៅទីនោះប៉ុន្តែយេបែរជាសោកទៅវិញដែលបាននិយាយថាអ្នកនេះមើលទៅមិនដូចជា
ជារបស់ពិតសោះប៉ុន្តែមន្ត្រីសៀវចង់បានបែបនេះឯងព្រោះឥឡូវនេះគឺជាពេលវេលាដើម្បីចាប់ផ្ដើមរៀបចំផែនការទម្លាក់គាត់ហើយមន្ត្រីសៀវនិយាយថាវាគឺពិតជានាគពណ៌ខៀវពិតមែនណាលោកម្ចាស់ហើយសួរថាតើពួកមន្ត្រីយល់ស្របថាវាជាសត្វទេវភាពឬក៏អត់ពិតណានោះជាផែនការរបស់មន្ត្រីសៀវតាំងពីដើមមកហើយភ្លាមពួកមន្ត្រីផ្សេងទៀតក៏បានចាប់ផ្ដើមយល់ស្របម្នាក់ថែមទាំងបានដកសៀវភៅមួយក្បាលចេញមកដែលអានថាវគ្គបរោះរបស់គាត់បានឃើញសត្វនាគពណ៌ខៀវហើយវាមួយទៅដូចគ្នាបេះបិទនឹងនាគមួយនេះណាមនុស្សគ្រប់គ្នាបានអបអរសាទរមន្ត្រីសៀវដោយនិយាយថាការទទួលបានសត្វបែបនេះគឺជាពរជ័យនេះគឺជាយុទ្ធសាស្ត្ររបស់មន្ត្រីសៀវដើម្បីបង្វែរពួកមន្ត្រីទាំងអស់ប្រឆាំងនឹងយេហើយបន្តិចម្ដងដកហូតអធិពលរបស់យេទោះជាយ៉ាងណាក៏ដោយសម្រាប់យេដែលចង់បាត់បង់2000បន្ទុកនេះគឺល្អឥតខ្ចោះប៉ុន្តែនៅពេលដែលគេហៀបនឹងសរសើរវាទៅហើយមាននរណាម្នាក់បានស្រែកថាសត្វនេះគួរឲ្យស្អប់ខ្ពើមណាស់យេក៏បានឆ្ងល់ហើយសួរជុំណាគិតនិយាយហ្នឹងបន្ទាប់មកគាត់ក៏បានឃើញថាវាគឺជាក្មេងស្រីម្នាក់ក្នុងចំណោមក្មេងស្រីដែលគ្រោះថ្នាក់របស់គាត់នាងបាននិយាយថាសត្វដ៏អាក្រក់បែបនេះមិនអាចអស្ចារ្យដូចនាគរបស់ទ្រង់បាននោះទេយេក៏ពិតជាញ័រខ្លួនមែនទែនហើយឆ្ងល់ថាហេតុអីបានជាស្រីទាំងអស់នេះតែងតែមកលូកដៃក្នុងរឿងរបស់គាត់ដែលកំពុងតែព្យាយាមជួសជុលស្ថានភាពបែបនឹងរហូតអញ្ចឹងគាត់បានហៅស៊ូហើយគាត់ក៏បានសួរនាងថាចង់និយាយអ្វីមួយអំពីស្ថានភាពនេះឬក៏អត់ប៉ុន្តែនាងមានការភ័ន្តច្រឡំទាំងស្រុងមិនជឿអំពីអ្វីដែលគាត់រំពឹងទុកថានាងនឹងនិយាយគាត់បានប្រាប់នាងថាគាត់ចង់ឮនាងគិតថាសត្វនៅកណ្ដាលសាលនោះជានាគខៀវពិតឬក៏អត់ស៊ូស្ទាក់ស្ទើរតែតែអនុញ្ញាតឲ្យនាងធ្វើចារកម្មសម្រាប់មន្ត្រីសៀវដូច្នេះហេតុអីនៅពេលនេះគាត់សូមឲ្យនាងជ្រើសរើសខាងគាត់ប្រហែលជានៅទីបញ្ចប់នាងមិនបានគំរាមកំហែងដល់គាត់ទេគាត់នៅតែផ្ដល់ឱកាសឲ្យនាងជ្រើសរើសរវាងគាត់និងឪពុកចិញ្ចឹមរបស់នាងនៅពេលនោះនាងក៏បានចងចាំអំពីរបៀបដែលគាត់តែងទៅនៅចិត្តយូសានិងហ្វាន់ទូថ្មីដោយការសម្រេចចិត្តរបស់ខ្លួនត្រូវបានធ្វើឡើងនាងសម្លឹងមើលទៅមន្ត្រីសៀវគាត់មានការថប់អារម្មណ៍រួចទៅហើយដែលជឿជាក់ថាកូនស្រីចិញ្ចឹមរបស់គាត់នឹងគ្រប់គ្រងផែនការរបស់គាត់ប៉ុន្តែបន្ទាប់មកនាងក៏បានសួរថាតើអ្វីមួយដែលគួរស្អប់ខ្ពើមបែបនេះអាចត្រូវបានចាត់ទុកថាជាសត្វពិសិដ្ឋដោយរបៀបណាទៅចូលយៈបដោយមន្ត្រីសៀវមានការព្យាផ្អើលនាងបន្ទាប់មកស្រែកសួរថាតើមន្ត្រីសៀវកំពុងតែព្យាយាមបញ្ឆោតប្រជាធិរាជមែនទេដែលនេះវាគឺជាទង្វើក្បត់នឹងជាតិហើយមន្ត្រីសៀវមិននឹកស្មានថាខ្លួនត្រូវបានគេក្បត់នៅពេលនេះសោះនិយាយឆ្ងល់ថាហេតុអីបានជានាងមិនក្បត់គាត់បង្វើភ្នែករបស់គាត់ដោយព្យាយាមយល់ថាហេតុអីបានជានាងសម្រេចចិត្តងាកទៅរកឪពុករបស់នាងដោយរំភើបនាងងាកទៅរកស្ត្រីឯទៀតហើយសួរថាតើពួកគេយល់ព្រមជាមួយនឹងនាងឬក៏អត់ស្រីទាំងអស់ចាប់ផ្ដើមស្រែកថាសត្វជើង4នោះច្បាស់ជាមិនមែនសត្វនាគនោះទេការក្បត់ជាតិបែបនេះពីមន្ត្រីសៀវស្ទំនឹងទទួលការប្រហារជីវិតមន្ត្រីសៀវមានការព្យាផ្អើលយ៉ាងខ្លាំងគាត់បានងាកទៅរកមន្ត្រីម្នាក់ទៀតឈ្មោះឡូឌីយ៉ាហើយអះអាងថាជាកូនស្រីខុសច្បាប់របស់គាត់ត្រូវបានគេបញ្ជូនទៅបរមរាជវាំងជាអ្នកញុះញង់រឿងនេះឡូឌីយ៉ាបានរមៀលដៃអារបស់គាត់ឡើងហើយស្រែកដោយហៅថានាងគឺជាមនុស្សអសុរោះគាត់បានសួរថាតើគាត់នឹងបានបង្រៀននាងអ្វីតើនាងហ៊ានឆ្លើយចំពោះមន្ត្រីសៀវទៅរបៀបណាប៉ុន្តែក្នុងចំណោមស្ត្រីកូនស្រីខុសច្បាប់របស់គាត់បានហៅគាត់ថាជាមនុស្សអសុរោះដោយនិយាយថារាជវង្សសេនមិនមែនជារបស់មន្ត្រីសៀវទេលើសពីនេះទៅទៀតនាងត្រូវបានគេបញ្ជូនមកបម្រើស្ដេចតែម្នាក់ឯងព្រោះនាងគឺជាកូនខុសច្បាប់ហើយឪពុករបស់នាងមិនទុកចិត្តក្មេងប្រុសម្នាក់នេះទេដូច្នេះហើយទើបនាងត្រូវបានគេបោះបង់ចោលលោកឡូឌីយ៉ាមានការព្យាផ្អើលយ៉ាងខ្លាំងចំពោះពាក្យសម្ដីដ៏ឃោរឃៅរបស់កូនស្រីខុសច្បាប់របស់គាត់មន្ត្រីផ្សេងទៀតក៏បានសួរទៅកាន់លោកឡូឌីយ៉ានឹងថាបាត់អីណាយគាត់ពិបាកយល់ណាស់ថាហេតុអីបានជាកូនស្រីរបស់គាត់ខ្លាចជាមនុស្សមិនស្មោះត្រង់បែបនេះទន្ទឹមនឹងផងដែរស្ត្រីទាំងអស់នោះហាក់ដូចជាកំពុងរៀបចំផែនការអ្វីមួយម្នាក់ក្នុងចំណោមពួកគេបាននិយាយឡើងដោយទម្លាយថាឪពុករបស់នាងកំពុងតែលៀងលុយកខ្វក់របស់ទីក្រុងនិងប្រព្រឹត្តអាក្រក់ចំពោះប្រជាជនម្នាក់ទៀតបានប្រាប់យាយថាឪពុករបស់នាងកំពុងតែកាន់កាប់ដីរបស់អ្នកដទៃដែលបង្ខំមិនយូរប៉ុន្មានស្ត្រីទាំងអស់នោះនៅក្នុងរាជវាំងសេស្នំបានចាប់ផ្ដើមបរិហារគ្រួសាររបស់ពួកគេនៅចំពោះមុខយាយទាំងអស់មន្ត្រីសៀវកំពុងតែព្យាយាមយល់ថាហេតុអីបានជាពួកគេកំពុងតែចាញ់ល្បិចរបស់វាំងស្ត្រីស្នំនៅតុលាការនេះអញ្ចឹងជាក់ស្ដែងឈិនណានិយាយត្រូវហើយគេមិនគួរមើលស្រាលក្មេងនេះឡើយមន្ត្រីសៀវសម្លឹងមើលទៅយាយដែលឃើញគាត់នៅពីក្រោយវាំងស្ត្រីស្នំដ៏គួរឲ្យខ្លាចរបស់គាត់យាយកំពុងទាញដៃជារួចហើយឥឡូវនេះមន្ត្រីសៀវមានការភ័យខ្លាចយ៉ាងខ្លាំងគាត់ឆ្ងល់ថាតើស្ដេចនេះពិតជាអ្នកដែលត្រូវបានគេជ្រើសរើសមែនឬក៏អត់យាយបានបោះជំហានទៅមុខហើយនៅពេលនោះក្នុងភ្នែករបស់មន្ត្រីសៀវវាដូចជានាគមាសកំពុងតែខិតជិតមកដល់អញ្ចឹងមន្ត្រីសៀវនៅតែឆ្ងល់ថាគាត់នឹងអាចស្លាប់ដោយសារតែឥទ្ធិពលរបស់ស្ត្រីម្នាក់ដែលកំពុងតែត្រូវបានគេប្រើប្រាស់ប្រឆាំងនឹងគាត់មែនទេយាយហាក់ដូចជាបានវាយប្រហារដោយដៃរបស់គាត់ខណៈពេលដែលមន្ត្រីសៀវគ្រាន់តែឈរនៅទីនោះសារតែមូមានការព្យាផ្អើលឡើងហើយស្ត្រីទាំងអស់យកដៃបិទមាត់ឬក៏បានលន់មាត់ថាអូបរោះនោះបានសម្លាប់នាគខ្លាំងៗមែនទេបន្ទាប់មកគាត់បានចូលទៅចិត្តមន្ត្រីសៀវគាត់និយាយថាវាមិនសមនឹងម
បំផ្លាញទំនាក់ទំនងរបស់ពួកគេដោយសារតែសត្វល្ងងបែបនេះឡើយគាត់មិនចាំបាច់ព្រួយបារម្ភអីទេព្រោះមិនថាវាខ្លាំងដល់កម្រិតណាក៏ដោយគាត់នឹងកាប់សម្លាប់វាដូចនោះមិនអញ្ចឹងគាត់ប្រាប់ទៅកាន់មនុស្សគ្រប់គ្នាថាវាគឺជាការប្រសើរណាស់ក្នុងការធ្វើពុតជាកិច្ចប្រជុំតុលាការថ្ងៃនេះដែលវាមិនសមនឹងកាត់ឡើងនោះទេបន្ទាប់មកគាត់បានសួរទៅកាន់មន្ត្រីសៀវថាតើគាត់គិតយ៉ាងម៉េចដែរមន្ត្រីថតរូបនេះកំពុងតែទប់ចិត្តនិយាយមិនចេញប៉ុន្តែគ្រាន់តែបានប្រាប់ទៅកាន់ស្ដេចថាមិនត្រូវហើយទោះជាយ៉ាងណាក៏ដោយពេលខ្លះយាយក៏មានការខកចិត្តយ៉ាងខ្លាំងចាប់តាំងពីប្រព័ន្ធបានគណនាថាគាត់បានបញ្ចប់ព្រឹត្តិការណ៍ដែលជោគជ័យចាប់តាំងពីផែនការរបស់មន្ត្រីសៀវបរាជ័យមកម្លេះយាយបានបង្កើនអំណាចរបស់គេនៅក្នុងតុលាការដូច្នេះទទួលបានពីពិបន្ទុបន្ថែមទៀតសរុបគឺ 2900 បន្ទុបរិះកំសត់មើលដៃរបស់គាត់ដោយនិយាយថាវាគឺជាកំហុសទាំងអស់ដែលបាននាំមកនៅការធ្វើបាបនៅពីក្រោយខ្នងយេស៊ូបានឆ្ងល់ហេតុអីបានជាគេមើលទៅដូចជាមិនសូវសប្បាយចិត្តនឹងភាពដែលអាចគ្រប់គ្រងមន្ត្រីទាំងអស់នៅក្នុងតុលាការបានចឹងបន្ទាប់មកគាត់ក៏បានចូលទៅចិត្តហើយសួរថាតើនាងនឹងពេញចិត្តនឹងការសម្ដែងរបស់នាងដែរឬទេគាត់ផ្អាកមួយជុំទី2ដោយស្នាមញញឹមដ៏អាក្រក់ហើយនិយាយថាវាមិនអីនោះទេទោះជាយ៉ាងណាក៏ដោយវានឹងប្រសើរជាងប្រសិនបើនាងយល់អំពីចេតនាពិតរបស់គាត់ស៊ូមានអ្វីខុសនៅក្នុងក្បាលរបស់នាងគាត់យល់ថានាងបានធ្វើរឿងមួយត្រឹមត្រូវប៉ុន្តែនាងគួរតែធ្វើវាដោយមិនត្រូវការសញ្ញាណាមួយពីគាត់នោះទេធ្វើបែបនេះដើម្បីភាពងាយស្រួលនៅថ្ងៃក្រោយមិនចាំបាច់ឲ្យគាត់ដាក់ម៉ូទៅកាន់នាងមុនទេបញ្ហាសម្រាប់យេគឺថាគាត់បានបំផ្លាញកេរ្តិ៍ឈ្មោះរបស់មន្ត្រីសៀវទាំងស្រុងដូច្នេះបរិសុទ្ធនោះនឹងមិនអាចជួយឲ្យគេនឹងបាត់បង់បន្ទុកបានឡើយឥឡូវនេះគាត់អាចពឹងផ្អែកទៅលើមន្ត្រីចាស់ឈិនណានតែប៉ុណ្ណោះបន្ទាប់មកក៏បានសុំជំនួយម្ដងទៀតដើម្បីព្រៀងរាជបញ្ជាស៊ូចង់ដឹងភ្លាមថាផែនការរបស់គេបន្ទាប់គឺជាអីគេឥឡូវគឺចប់ប៉ុណ្្នឹងហើយអ្នកទាំងគ្នាជួបគ្នានៅវីដេអូក្រោយជាមួយនឹងភាគទី11និង12របស់យើងបន្តទៀត